គេនឹងពីទៅជើងវាមិនល្អព្រោះតែយើងធ្លាប់មិនសំទូចអញ្ចឹងហើយការណានសំវាច្រើនតែខុសលោកទាំងអស់មិនសំត្រូវមនុស្សមិនសូវសំទេច្រើននឹងសំខុសព្រោះថាការសំខុសវាងាយជាងការសំត្រូវដូច្នេះអញ្ចឹងមនុស្សចូលចិត្តអ្វីដែលងាយហើយងាយនឹងហើយដែលជាការសំសំខុសសំខុសយ៉ាងរដូវនេះក៏ជារដូវធ្លាក់ភ្លៀងហើយយើងគិតដល់ខែភ្លៀងទៅភ្លៀងយ៉ាងហើយយើងក៏ខឹងថាមិនបានភ្លៀងកើតទេមួយខែមុនវាក្តៅហើយក៏យើងឆ្ងល់ថាវាបានក្តៅហ្នឹងតែរដូវក្តៅតែពេលយើងទោះក្តៅទោះភ្លៀងបើនិយាយមែនទេយើងឈួតមិនត្រូវមិនមែនមេឈួតទេនិយាយដឹងតែខែហ្នឹងវាក្តៅហើយបកែងក្តៅហ្មងបកែងចុះបកែងឡើងដល់តែរដូវភ្លៀងបកែងតែភ្លៀងទៀតដូច្នេះមិនមែនមេអ្នកឈួតទេយើងទេអ្នកដែលមិនគ្រប់ហ្នឹងព្រោះតែតោះមេតោះដីអស់មនុស្សតោះតោះមេអស់មនុស្សតោះតោះដីជារឿងដែលសត្វលោកទាំងឡាយកំពុងតែជាប់ដូចតែគ្នាតែមិនតែភ្លៀងមកភ្លៀងតែសាមិនភ្លៀងមិនស្រ័យរកភ្លៀងបន់ស្រន់អុចធូបសុំរកភ្លៀងបានភ្លៀងហើយបើទោះដល់ហេមិនអនុខ្ញុំធ្វើបន់មកទេព្រះព្រៀងអត់មានភ្នែកថាបន់បន់នេះទេតែដល់ខែវាមកអញ្ចឹងដល់ខែយើងចង់បានអត់បានមានអញ្ចឹងយើងក៏បីរៀនសកលសកលថាឥឡូវយើងចង់ធ្វើបន់ថ្ងៃហ្នឹងអញ្ចឹងកុំតែយើងមានអីកុំមានទ្រព្យអត់ទ្រព្យទេបានធ្វើក៏គឺទុក្ខអញ្ចឹងទេអញ្ចឹងប្រយោជន៍នឹងប្រយោជន៍សំទ្របសិនមកហើយចង់ធ្វើទៀតអាហ្នឹងធ្វើតាមក្រោយទៀតទៅយ៉ាងណាមិញចង់ឲ្យគេល្អធ្វើល្អខ្លួនឯងសិនមកលែងអីគេធ្វើល្អតាមយើងទេអ្នកណាមិនតាមនោះមិនតាមទៅអ្នកណាតាមក៏តាមមកប៉ុន្តែបើយើងអត់តន់ល្អផងចេះថាគេអក្រក់ណាក្រក់ណាស៊ីអត់ទេយ៉ាប់ពីទៅណែស្អប់យាយនឹងដឹងទៅណាក៏ជេរអញដែរគាត់តែជួបគាត់មិនទាន់ហ្នឹងជេរគាត់បានចាំបានថារឿងទាំងឡាយវាអត់មានថាការឡើងអត់ហេតុអត់បច្ច័យទេនៅលើយើងសំសំហើយសូមអរគុណសាជាថ្មីដល់អស់លោកទាំងឡាយដែលបានជេរមកក្នុងទីនេះច្រើនគ្នាផងមកខ្ញុំកណ្ដាលប្រហែលថ្ងៃនៅតែលើអាកាសនោះបានចុះដីចុះមកមិនមិនដែរទេតែទៅចុះមកហើយក៏ជិះមកពីក្រោយឡានក្បួននោះលោកហ្នឹងឃើញសារ៉ានគេនៅពីក្រោយថ្នាក់នៅអង្គរគេតាមមករហូតហោចឹងទៅនឹងហើយព្រោះនឹកឃើញថាឲ្យគណៈកម្មការសញ្ញាថាម៉ោង2ហើយទៅគ្នា6-7នាក់ហើយស្មើមកមុន2នាក់មុនដោយសារតែគេបាយយន្តហោះទី2មក2នាក់នោះគេឲ្យមកពេលព្រឹកម៉ោងយប់មិញចេញម៉ោង12យប់អស់មកដល់ខ្មែរម៉ោង8ម៉ោង9ហ្នឹងហើយ12យប់ម៉ោង9មកដល់វិញនេះក្រុមទៀតទៅមកដល់វិញប្រាប់មកមិញថាចុះមកដល់ខ្មែរម៉ោង1ដែរអញ្ចឹងលវលតែចេញពីនឹងទៅតែទៀតច
ចប់ទៅទៀតហើយទៅវល់ទៅទៀតនឹងហើយការងារច្រើនចឹងហើយជួបខ្លះជួបខ្លះអីអធិស្ឋៃអត់ទោះទៅហើយបានមានឱកាសបានជួបគ្នាមានបុណ្យមានទានយ៉ាងទាំងនេះសារតែពាក្យថាការងារមិនស្រួលដោយការកូនទេការកូនការតែ2ថ្ងៃ3ថ្ងៃយ៉ាងយូរតែចប់ហើយហើយហើយនឹងតែការងារគឺមានបន្តរហូតអញ្ចឹងតែហើយអស់លោកមន្ត្រីរាជការលោកសំណាងលោករវល់ទៅលោកចាមួយម៉ាត់ថាតំណាងរួចអាត្មាហ៊ានចាតំណាងសាកនោះបងចាមកើតតែថាទទួលហើយត្រូវទៅទៅតែមិនដែលណាទេឥឡូវពិខិតមកហើយចាប្រទីនព្រះអង្គណាតំណាងមិនចង់អីអត់បានមិនទទួលហើយត្រូវទៅទៅអញ្ចឹងនេះថាជាប់ជាប់រាល់ថ្ងៃដល់ថ្ងៃនឹងអញ្ចឹងមិនសូវបាននៅមកកន្លែងទេសំដោះស្រាយការងារនឹងឲ្យហើយរហូតដល់ចូលវស្សានឹងឈប់ទទួលឡើងការងារចាប់ពីខែ7ទៅសំពុទ្ធរដូវនេះរដូវប្រសំលោកសិក្សារៀនសូត្របប្រតិបត្តិកិច្ចរបស់សំហើយកន្លែងតែលវលជាមួយកិច្ចប្រសពនឹងស្លៀកខោពាក់អាវទៅស្រួលជាងតែអញ្ចឹងហ្នឹងលោកណាព្រោះតែកិច្ចប្រសពមិនចេះអស់រឿងទេថ្ងៃហ្នឹងមិននិយាយរឿងខ្លួនស្អែកឡើងមិននិយាយរឿងកូនខាងស្អែកមកទៀតនិយាយរឿងកូនប្រសាតែខាងស្អែកមកទៀតនិយាយរឿងចៅរហូតដល់និយាយអាចៅមិនទាន់កើតនោះក៏មានដែរនឹងកិច្ចរបស់ប្រសពច្រើនអញ្ចឹងលោកជឿសាមហ្នឹងអញ្ចឹងចាំបានប្រសងលោកឲ្យចាប់ពីកិច្ចឲ្យខ្ញុំកណាចេះតែអធិស្ឋៃទៅ8 9ខែ7មួយឆ្នាំដល់ខែ7នេះឆ្នាំនឹងតែដល់ខែ7ហ្នឹងវាថាសុំច្បាប់អស់លោកហើយព្រោះតែខែចាំប្រសាហើយនោះកណាចឹងហើយទទួលកិច្ចការងារតាមអធិស្ឋៃរបស់សទ្ធាទឹកចិត្តប្រកណាពុំចាស់ញាតិញោមត្រឹមខែ6ចាប់ខែ6នឹងចាប់ហើយដល់ខែ7មកមកពីរំចាំភាសាសំគប់ព្រះអង្គមានទុនទីអញ្ចឹងលោកមានទុនទីអញ្ចឹងពេលហ្នឹងឬពេលរៀនពេលខ្ញុំកណាអាត្មាអញ្ចឹងណារៀនមកពីណាពីណីមកនិយាយតបបានមួយឆ្នាំមកចង់អស់ពាក្យនិយាយគឺសំខាន់ណាស់អញ្ចឹងទៅហៅគេរៀនថែមទៀតសិនតែអញ្ចឹងទេអស់ពាក្យនិយាយអស់ពាក្យអស់ពាក្យពង្រៀនលោកទាំងឡាយអស់ពាក្យនៃជាគតិសម្រាប់លោកទាំងឡាយសិក្សាស្វែងយល់ប៉ុន្តែនៅណាអ្នករៀនចេះអ្នកនំទេយើងគប្បីប្រឹងប្រែងរៀនខ្លួនឯងឪពុកយើងជាប្អិនម្ដងតែបើយើងធ្វើខ្លួនជារៀះរៀះហើយ
ព្រោះយើងចង់កើតប្រអិនដែរតើយើងមានសមត្ថភាពហើយរឿងទាំងអស់ថ្លឹងថ្លែងគ្នាដោយសមត្ថភាពมันអាចយកអានមកធ្វើទីពឹងទេតែលោកអានយកមកទីពឹងហើយអានបានយូរទេឃើញនៅក្នុងបុរៈក្នុងបារាភវៈសូនរស់អ្នកមានដែលអានតែខ្លួនមានប្រពន្ធធានច្រើនមានប្រាក់ចម្រើនដោយគ្រឿងអាហារពាក្យអានមួយម៉ាត់រមែងដល់នៅសេដីនេះមែនប៉ុន្តែអាននោះក៏មានសេដីចម្រើនដែរគឺអានលើភាពត្រឹមត្រូវអានលើភាពបរិសុទ្ធអានលើការចេះដឹងរបស់ខ្លួនទើបប្រព្រឹត្តទៅជាប្រយោជន៍ហើយបញ្ញាលើលោកនោះគ្មានអតិទេពណាមកផ្ដល់ឲ្យយើងបានទេបើមិនរៀនចាំមើលក៏គាត់នឹងនិយាយអង់គ្លេសល្អម្ល៉េះថាមុននឹងគាត់និយាយល្អគាត់រៀនមិនគាត់មិនគួយសុកនិយាយតែដើមគេហើយគាត់ចេះអង់គ្លេសទេអានឹងអញ្ចឹងណាអញ្ចឹងយើងក៏បីហើយយើងទៅសួរអ្នកមានមួយណាដែលគាត់អត់ប្រឹងមិនលំទៀងអកញាអញ្ចឹងមុនបានងារជាអកញានោះមិនសិនកើតមកមានអកញាស្រាច់ទៅក៏មិនមិនមែនតែកើតមកព្រាមព្រះមហាក្សត្រតែងតាំងរងមងារជាអកញាព្រាមអីបើតោះតែមានស្នាដៃហើយស្នាដៃកើតពីអីកើតពីការធ្វើការធ្វើកើតពីប្រឹងហ្នឹងសិនអញ្ចឹងអត់មានអីមកសុកបានអត់មានទេអត់មានចៃដន្យទៅលើលោកនោះគ្មានចៃដន្យទេលោកកុំគិតតែអូអ្នកនោះបានធំដោយសារចៃដន្យអត់ទេគឺថាអត់ចៃដន្យរឿងចៃដន្យអត់មានទេលើលោកនោះមានតែរឿងសាងហើយបានទទួលទៅប៉ុណ្ណឹងតាមកម្រិតដែលគេធ្លាប់បំពេញនឹងផលបុណ្យដែលហុចឲ្យឥឡូវចៃដន្យនេះបានមកដល់នឹងមែនទេគុំតែនឹកថាចង់មករៀបចំគ្រឿងមកហើយបើកបមកហើយដាក់ចិត្តឲ្យមកដល់ហើយមកដល់បើថាហេសុកសុកមកដល់អត់ទេមិនអាចថាសុកសុកអង្គុយហើយមិនដែរមកដល់អត់ដែរទេមិនដែរចឹងលើលោកគុំអានសោះសូមគុំអានហើយជឿជាក់លើខ្លួនឯងសភវិនិច្ឆ័យគុំយកខ្លួនឯងទៅផ្ញើនឹងអ្នកដងអញ្ចឹងរឿងទាំងអស់ដែលនិយាយមកវិញឆ្ងាយមួយម៉ោងនេះគ្រាន់តែចាំប្រគេននឹងជូនថាអ្នកណាធ្វើអីរឿងផុសគេទេល្អប៉ុណ្ណាអាក្រក់ប៉ុណ្ណាក៏ស្រាច់តែគេទៅសូមពិនិត្យមើលខ្លួនឯងជាមុនសិនហើយប្រឹងដោះខ្លួនឯងឲ្យផុតពីរឿងអាក្រក់ដើម្បីជាប្រយោជន៍ផងដើម្បីជាសេចក្តីសុខផងដើម្បីជាសេចក្តីចម្រើនផងអស់ការជាវៃតរៀងទៅសាធុសូមសាធុប្រពន្ធនឹងសូមអរគុណអរគុណទាំងអស់នេះសឹកតែជាកុលបុត្រខ្មែរដែលព្រះអង្គចិញ្ចាត្រកូលគ្រប់វណ្ណៈមកបុះក្នុងសាសនានេះគឺថាប្រយោជន៍ក្នុងការអប់រំនៅស្មារតីភាពចេះដឹងរបស់ព្រះអង្គដើម្បីជាចំណែកមួយជាធនធានមួយក្នុងប្រទេសកម្ពុជាយើងទំនុសោតទៀតគឺថាកលេសទៅមើល
មណៈនិស្សិតប្រសងគ្រប់ព្រះអង្គយើងឃើញថាកាលដែលយើងបានមកបួសនៅក្នុងទីនេះគឺថាអាស្រ័យនឹងបរិស័ទជាអ្នកត្រត្រង់អញ្ចឹងហើយបើសិនជាយើងបួសអាស្រ័យនៅបរិស័ទជាអ្នកត្រត្រង់គឺក៏បីធ្វើខ្លួនយ៉ាងណាឲ្យប្របីទៅតាមអវ័យដែលបរិស័ទលោកគិតរំពឹងអំពីយើងដែលជាអ្នកបួសនេះប្រធានអ្នកបួសនេះមិនបានទៅបើកក្រុមហ៊ុនរោងចក្រធ្វើពលករសំណង់រត់តុកលៀងចានអ្នកស្រុកឯណាដើម្បីនឹងរកថវិកាឬក៏ធនធានដើម្បីបន្តការសិក្សាទេគឺថាអាស្រ័យលើសទ្ធារបស់បរិស័ទដែលមានជឿជាក់ចំពោះសាសនាជឿជាក់លើភាពដែលប្រកាន់ខ្ជាប់ថាខ្លួនជាសាមណៈនឹងឯងក៏ទំនប់បំរុងដោយបច្ច័យទាំងឡាយណា4ហើយយើងយកបច្ច័យទាំងឡាយនោះមកទំនប់បំរុងជីវភាពប្រចាំថ្ងៃក្នុងភាពជាបព្វជិតបន្តការសិក្សារៀនសូត្រអញ្ចឹងសូមឲ្យព្រះអង្គគ្រប់ព្រះអង្គកាលណាបើបានបួសបានសិក្សារៀនសូត្រហើយគឺសូមឲ្យព្រះអង្គគ្រប់ព្រះអង្គកប់បីលៃយ៉ាងម៉េចអសាឲ្យបាននៅអភិសមាចារសេចក្តីសន្តោសសង្រួមនៅក្នុងព្រះវិន័យដើម្បីជាប្រយោជន៍ដល់ព្រះសាសនានឹងផងដើម្បីជាប្រយោជន៍ដល់បរិស័ទដែលជាអ្នកខំលះបង់នៅទ្រព្យធនធានចានបកាផងបុគ្គលណាគុណម្ចាស់ហើយកាលដែលបានបួសជារឿងក្រមួយហើយតែបើបានបួសហើយមិនបានសិក្សានោះគឺថាសឹកតែជារឿងដែលក្រលំបាកតែទៀតយើងមើលសពថ្ងៃប្រសង់ទូទាំងប្រទេសយើងគឺថាមានចំនួនកើនឡើងដល់តែជាង70,000អង្គក្នុងនោះគណៈមហានិកាយរបស់យើងមាន60,000ព្រះអង្គជាងសល់ប្រមាណគឺគណៈធម្មយុត្តិកនិកាយក្រណប្រសង់ច្រើនជាងបលិសក្នុងប្រទេសយើងទៀតយ៉ាងណាច្រើនជាងបលិសក្នុងប្រទេសយើងទៀតត្រីនគរបាលមានមិនដល់នឹងទេហ្នឹងហើយអញ្ចឹងកាលដែលមានចំនួនច្រើនប៉ុណ្ណឹងគឺថាក៏លេខទៅគឺឃើញតែម្ដងឃើញថាក្នុងប្រទេសនេះមានប្រសង់អញ្ចឹងតែមកអញ្ចឹងភ្នែកមហាជនក៏លេខក្នុងប្រទេសយើងទៅគឺថាឃើញប្រសង់អញ្ចឹងតែមកអញ្ចឹងហើយប្រសង់នេះក៏ជាទីចាប់
នៃភ្នែករបស់មហាជនដែរចឹងហើយបើកណ្ណាប្រសងធ្វើខ្លួនឲ្យប្រសាអំពីទិសដៅរបស់ព្រះសាសនាទេគឺថាមហាជនក៏លេទៅឃើញតែម្ដងហើយដល់ឃើញហើយសទ្ធាក៏ធ្លាក់ចុះការនិន្ទាក៏មានកើតច្រើនធ្វើឲ្យបរិស័ទខ្សោយនៅសទ្ធាឯកណ្ណាបរិស័ទខ្សោយនៅសទ្ធាគឺថាពិបាកពិបាកសម្រាប់ប្រសង់ទូទាំងប្រទេសហ្នឹងក្នុងការគង់នៅក្នុងប្រភ្នោះដើម្បីបន្តការសិក្សាអីហ្នឹងគឺថាពិបាកឥឡូវហ្នឹងគឺថាប្រព័ន្ធបច្ចេកវិទ្យាទំនើបផ្សេងផ្សេងគឺថាប្រសង់យើងមានហើយរបស់ប្រើប្រាស់ដូចតែជាទូរស័ព្ទជាកុំព្យូទ័រ laptop ស្អីផ្សេងផ្សេងហ្នឹងគឺថាមានគឺថាអ្នកស្រុកមានអីហ្នឹងគឺថាយើងមានអញ្ចឹងដែរប៉ុន្តែយើងខុសពីអ្នកស្រុកត្រង់ថាយើងប្រើប្រាស់វត្ថុរកទាំងអស់នោះដើម្បីជាប្រយោជន៍ដល់ព្រះសាសនាដើម្បីការអនុគ្រោះដល់ការសិក្សារៀនសូត្ររបស់យើងព្រះអង្គលើយ៉ាងម៉េចកំបីក៏បីប្រើប្រាស់វត្ថុទាំងអស់នោះឲ្យទៅជាគ្រឿងលបែងឲ្យទៅជាគ្រឿងលេងព្រោះថាលបែងនឹងឡាយព្រះតាមានវិភាកព្រះអង្គប្រកាសសម្ដែងថាជាសត្រូវដល់កុសលធម៌តែកាលណាយើងខ្វះការពិចារណាទៅឃើញប្រសាប្រសាលោកលេងធ្វើម៉េចក៏បានអីក៏បានតែយើងប្រសង់ទៅលេងតាមដែរអានោះវាទៅជាគ្រឿងលបែងគ្រឿងលបែងដែលតែខ្ញុំកណ្ដាលចេះតែអង្គុយទៅឮទៅឃើញទៅខ្ញុំកណ្ដាលចេះតែសង្វើជំនួសបានមានសំណួរខ្លះគេសួរថាព្រះអង្គហើយណែខ្ញុំកណ្ដាលឃើញប្រសង់លោកផុសបង្ហោះបង្ហើវីដេអូខ្លះទៅគេថាដាក់ចម្រៀងទុំទាវអីអញ្ចឹងទៅណាទៀតណាអាហ្នឹងវាយ៉ាងម៉េចដែរខ្ញុំកណ្ដាលក៏មិនមាត់អីទេតែឃើញថាយ៉ាងណាក៏តាមអធិស្ស្រ័យមើលដល់ការសំគួរប៉ុន្តែខ្ញុំកណ្ដាលខ្ញុំចេះតែចង់កលេមកប្រសង់សាមណៈរបស់យើងដែលជាអ្នកគិតគូររឿងនឹងបន្តិចថារឿងទុំទាវនេះណាជារឿងរបៀបម៉េចទៅតែរឿងទុំទាវនេះតែជារឿងដែលប្រសង់សុខចិត្តចាក់ភ្នោះព្រោះស្រីមិនមែនសុខចិត្តចាក់ភ្នោះព្រោះ
បញ្ហាការពៀទឹកដីព្រោះបញ្ហាជួយប្រទេសជាតិឬយ៉ាងម៉េចអីអត់ទេព្រោះតាទុំនឹងគឺមោតកភាពត្រង់ថាខ្លួននឹងគឺសឹកទៅព្រោះតាស្រីឲ្យសុខចិត្តស្លាប់តែស្វ័យត្បិតតែក្នុងនោះចំណិចល្អតើវាមានហើយស្មោះស្នេហ៍មួយនឹងមួយនោះតែស្លាប់អស់ប្រមាណពូជទៅក្រំតើរឿងហ្នឹងអជូនមើលងួនពូជដូនផាន់ហ្នឹងថាភ្ជួរនឹងអាទេសគួរអាទេសកបីដល់ស្លាប់អស់ប្រមាណពូជចឹងទៅអញ្ចឹងគឺថាយើងជាប្រសងនឹងអមៃតែថាដាក់អញ្ចឹងហ្នឹងប្រងសឹកទៅព្រោះស្រីអញ្ចឹងដែរឬអមៃអើបើបានតែសឹកហើយយ៉ាងម៉េចប្រងណែធ្វើខ្លួនហ្នឹងឲ្យវិញនេះដូចទុំហើយទៀងអញ្ចឹងដែរទៅឬក៏យ៉ាងម៉េចខ្ញុំកណាខ្ញុំបកគេងទីនេះមិនមែនទៅថារោរឿងអីទេទីណាតែពលឺច្រើនពេកទៅមិនបានដាស់ទៀនខ្លះក្រែងលោវិរិទ្ធយូរយូរទៅវាគិតតែយូរយូរទៅអញ្ចឹងដែរទេព្រះអង្គឲ្យការដែលបុះនឹងគូនឹងសឹកនឹងគឺត្រឹមត្រូវហើយគ្មានអ្នកណាដែលថាហ៊ានប្រកាសខ្លួនថានឹងទៅរហូតអស់មកជីវិតនឹងគឺថារោគស្មានមិនបានចាប់មិនត្រូវគឺថាអត់អាចអត់អាចទេប៉ុន្តែបើព្រះអង្គជុលជាលក្ខសាសិក្ខាបទហើយយើងក៏បីតែធ្វើជាគំរូរបស់យុវជនធ្វើជាគំរូរបស់អ្នកផងមិនន័យថាបើលាចាកទៅក៏ថាយើងលាចាកដោយសំរម្យនឹងហើយយើងទៅលាចាកក្នុងកតបកិច្ចថាខ្ញុំត្រឡប់ទៅធ្វើការតាមក្រសួងស្ថាប័នមន្ទីរដើម្បីជាប្រយោជន៍ឲ្យដល់សង្គមជាតិអ្វីវិញផងនឹងហើយហើយរឿងប្រពន្ធរឿងកូនកាលណាតែលាចាកឲ្យគេមិនហាមឃាត់អីទេប៉ុន្តែយើងកុំលើតម្កើងឲ្យមើលទៅថាវាកក្រឹកកក្រេកអីពេកណាកុំឲ្យថាយើងចេញពីភ្នោះយើងដឹងណាទាំងអស់នោះជាអន្តៈរបស់វត្តដាក់ប៉ុន្តែដល់ទៅពេលយើងត្រឡប់ក្រោយវិញយើងទៅជាលើតម្កុំតម្កើងអន្តៈរបស់វត្តដាក់នឹងវិញក៏វាមិនជាល្អមើលទេតែជាប់វាជាប់ហើយប៉ុន្តែថាចេះលាក់ខ្លះទៅណណាកុំបង្ហាញអីពេកហ្នឹងហើយកុំបង្ហាញអីពេកស្ងាត់ស្ងាត់ទៅវាមិនអីទេហ្នឹងហើយពួកយើងលេចាសិក្ខាបទទៅហើយមិនអ្នកណាគេទៅចិនឆ្អន់អីទេទេមានដល់ប្រពន្ធ1ប្រពន្ធ2អីមិនក៏ថាចិត្តយើងទៅដែរថាឲ្យចេះស្ងាត់កុំត
ំគំតំកើងបញ្ហាអស់នឹងឲ្យគេគិតថាអូដាក់បោះក្នុងវាសិតតែអញ្ចឹងព្រោះតែឃើញមួយហើយគឺថាបើអត់និយាយមួយហ្នឹងទេចិត្តតែនិយាយទាំងអស់ហើយតែដោយខ្ញុំកណាដោយព្រះនិគុណដោយអីទាំងអស់ហ្នឹងនោះគឺថាអ្នកបោះសិតតែអញ្ចឹងជុំកាលព្រះមេគុណព្រះអង្គចំណាយពភ្នោះមកជីវិតសម្រាប់ប្រយោជន៍ជាតិនិងសាសនាទៅខុសនឹងពាក្យគេថាអ្នកបោះសិតតែអញ្ចឹងដាច់ប្រសងគ្រប់ព្រះអង្គអីគ្រូធម្មេចាល្បីព្រះអង្គដែលលោកលះបង់ប្រកាយពលក្នុងមកជីវិតសម្រាប់ទៅភ្នោះហ្នឹងគឺថាបើអត់តម្លៃនឹងយើងម្នាក់ពីរនាក់ដែលទៅបន្តុះបន្អាប់ដោយភាពភ្លៀងភ្លាត់សតិរបស់យើងយើងសឹកពីភ្នោះទៅយើងធ្វើគំរូដូចជាចៃប្រាជ្ញដូចជាអីចឹងទៅណាហ្នឹងហើយដូចគុលល្បីដែលថាចេញពីភ្នោះបានទៅចូលរួមចំណែកក្នុងការជួយសង្គមជួយសាសនាជួយវប្បធម៌អីអីចឹងទៅកុំចាកពីភ្នោះដើរតាមគំរូទុំឯហ្នឹងគេមិនស្ងប់ស្ងាយចឹងទេណាចឹងបានថាកាលដែលបួសហើយមិនបានសិក្សាទេគឺថាជាគ្រោះថ្នាក់ណាព្រះអង្គដូចថ្ងៃនេះព្រះវត្តមានដល់ខ្ពង់ខ្ពស់ព្រះបិតាសង្ខេតនៅទីនេះស្រាប់ដឹងហើយថាបញ្ហាអតិកោក្នុងសាសនាយើងនឹងវាលំបាកណាស់ណាព្រោះថាកើតអីមួយហើយគឺថាលឺពាក្យហើយអាចោថងយាមមកចោអីចឹងទៅហើយពាក្យទាំងអស់នឹងតថាហើយពួកទៅហើយប៉ះមិនដឹងអ្នកណាអ្នកណីអីទេព្រះអង្គខ្លះតែត្រុកលោកនៅតែសង្ងំក្នុងសិលសមាធិបញ្ញានឹងក៏វាប៉ះដែរពួកអីពុទ្ធៈព្រោះអតិកោមនុស្សដែលខ្វះនៅការសិក្សានឹងឯងអញ្ចឹងបានតែខ្ញុំក៏ណាខ្ញុំសូមប្រគេននិយាយទៅវាធម្មតាតែដូចជាហែកទ្រុងអូខ្អែកចោះអញ្ចឹងប៉ុន្តែសង្គមនេះសុខចិត្តអាសាច់តំបៅខ្លះកុំឲ្យវារៀលដាលណាឲ្យរៀលដាលព្រោះតើតារៀលដាលធំទៅគឺថាអានឹងកែលែងបានហើយកែលែងបានហើយបើខ្លងនឹងវាស៊ីអស់ត្រឹមមករៀមពីមករៀមអីទេបើតើកាត់តន់កាត់ឲ្យហើយទៅណាកុំចាំរហូតដល់តើអស់មកចំហៀងខ្លួនអានឹងកាត់លែងបានហើយកាត់លែងបានវិទ្យាកង្វល់ទាំងអស់គ្នាវិទ្យាកង្វល់ទាំងអស់គ្នាអញ្ចឹងបានដែរសាមណេរនិស្សិតគ្រប់ព្រះអង្គគប្បីកលេចកាលដែលព្រះអង្គបានសាងភ្នោះបុរៀននឹងគឺថាជារឿងប្របីហើយប៉ុន្តែសិក្សានេះកុំឲ្យប្រឹងសិក្សាតើតផ្លូវលោកភ្លេចច្បាប់ខ្លួនឯងហ៎ប្រយោជន៍ជាបព្វ
មានភារៈមួយគឺថាសិក្សារៀនសូត្រអំពីច្បាប់អំពីវិន័យរបស់ខ្លួនយើងដែរបើឡើយតែចាប់ផ្ដើមបួសភ្លាមប្រឹងប្រែងរៀនទៅកុំព្យូទ័រទៅប្រឹងប្រែងរៀនទៅអង់គ្លេសទៅប្រឹងប្រែងរៀនទៅចិនរៀនទៅអីទៅរហូតដល់គ្មានពេលទៅបើកមើលច្បាប់ក្បួនខ្លួនឯងនោះគឺថាក៏មិនកើតដែរមិនកើតយ៉ាងម៉េចដល់តែយើងចេះដឹងប្រព័ន្ធកុំព្យូទ័រអីច្បាស់លាស់ចេះប្រើវាទៅចេះផលិតវីដេអូចេះអីផ្សេងផ្សេងទៅយើងភ្លេចថាខ្លួនយើងជាអ្នកបួសដោយសារតែយើងមិនបានអានមិនធ្លាប់បានមើលច្បាប់ខ្លួនជាអ្នកបួសនោះវាធ្វើខ្លួនឲ្យប្រសាដូចសពថ្ងៃអញ្ចឹងព្រះអង្គខ្លះទៅលោកភ្លេចខ្លួនណាលោកមិនមែនបន្ទោសទេតែភ្លេចខ្លួនទៅលោកបានចាប់អារម្មណ៍ថាខ្លួនជាអ្នកបួសវាមានច្បាប់មានបទតអីអញ្ចឹងទៅក៏ថាឃើញគេលេងអីបានក៏លេងនឹងតាមគេអញ្ចឹងទៅឃើញតែគេរួមដាក់ក្នុងទូរស័ព្ទបានក៏ដូចជាចេះតែចង់រួមដាក់ក្នុងនឹងដែរអញ្ចឹងទៅណាហ្នឹងហើយភ្លេចដល់តែភ្លេចទៅមានប៉ះពាល់ទាំងអស់គ្នាប៉ះពាល់ទាំងអស់គ្នាឯអតិកោហ្នឹងគឺថាគេរោរឿងទៅព្រះមន្ត្រីសង្ឃផងគេរោរឿងទៅក៏សួងពាក់ព័ន្ធអីអញ្ចឹងផងទៅយោមអាយក្រំតកូនញោមត4នាក់ហ្នឹងញោមដឹងថាអ្នកណាវាខុសប្រមាណត្រូវប្រមាណតម្រំតាប្រសង្ឃព្រះអង្គកូនប្រមាណហ្មងទៅมันមានប្តីมันមានប្រពន្ធអីទេតែកូនចេះតែកើតរត់តែឆ្នាំអញ្ចឹងទៅណាប្រមាណព្រះអង្គដែរខេត្តពោធិ៍សាត់សរុប 7,000 អង្គកូនព្រះមេគុណហើយបច្ចុប្បន្នក៏នៅក្មេងតែកូន 2,000 អង្គដែរហើយយើងគិតមើលយ៉ាងម៉េចវិញហើយជួនកាលអ្នកខូចនឹងតែនៅឯណាចង់កាត់មាត់ញោកឯណាហើយមិនស្រួលទៅមិនទាំងស្គាល់មុខកូនខ្លួនឯងអស់ផងមិនមិនស្រួលទេអត់ដំណងហ្នឹងក៏ណាណាកូនកូនវាច្រើនពេកណាតែកូនច្រើនពេកទៅអត់ស្គាល់មុខកូនខ្លួនឯងអស់ដល់តែឃើញដែរជួងកាលលោកឃើញតែអ្នកនឹងមិនត្រូវដែរតែមិនដឹងនៅឯណាហៅអប់រំកើតនៅអញ្ចឹងអញ្ចឹងបានតែត្រង់ចំណុចកន្លែងនេះគឺថាតើតើកលេសទៅលើការបួសវិញការបួសក្នុងទីនេះតើតើតាពីដើមយើងក៏ខ្វះប្រសង់សັບប្រសង់ក្រោយចាកសម័យខ្មែរក៏ហមមកគឺថាអត់សូវមានអ្នកបួសអីទេប៉ុន្តែមកដល់សម័យកាលបច្ចុប្បន្ននេះគឺថាអ្នកបួសក៏ដូចជាមានច្រើនហើយដូចខ្ញុំកណ្ដាលទូលប្រគេនអញ្ចឹងថាវាច្រើនម៉ឺនហើយអញ្ចឹងសម្រាប់អ្នកដែលបួសថ្មីហ្នឹងគឺថាក៏បីលៃយ៉ាងម៉េចប្រឧបជាគឺថាជួយពិនិត្យមើលលក្ខ
ន្តិកៈឲ្យគ្រប់គ្រាន់គ្រប់ចំណិចផងណាទេបើគ្នាសំបុះមួយសប្តាហ៍អីក្រន្តតាសងគុណគម្រប់កិច្ចអីយ៉ាងម៉េចយ៉ាងណាអាហ្នឹងគឺថាមិនអីទេណាប៉ុន្តែបើតាមកសំច្បាប់បុះជ្រកកោនក្នុងពុទ្ធសាសនាហើយគឺថាពិនិត្យពិច័យបន្តិចនឹងហើយកុំចេះតែមកទទួលបុះហើយស្រាប់តែឃើញគេថាជាប់គ្រឿងញៀនគ្រឿងអីឯណាអានោះរឹតតាសំរឿងទៀតតែទៀតនឹងហើយបើទៅតែឯងអីទេគេនាំមកវត្តនឹងទៅទាំងអស់នឹងទៅទាំងចៅវត្តិកាទៅទាំងគ្រូសូត្រឆ្វេងស្ដាំនឹងអត់ល្អមើលទេចាំបានឯងខ្ញុំក៏ដាក់ខ្ញុំមកនេះអេមិនក៏ហៅមកទេសនាមកនិយាយដើមលោកថាមិនទេដោយសារតែមកនេះគឺមកសាលាលោកអញ្ចឹងហើយនិយាយក្នុងទីនេះនឹងគឺថាចង់ដាស់ទឿនព្រះសង្ឃគ្រប់ព្រះអង្គថាគ្រឿងញៀននេះបើគេចម្រើននោះគេមិនហាមឃាត់ទេបើវាជាគ្រឿងដែលញ៉ាំងឲ្យចម្រើនរុងរឿងនឹងមិនមែនរាជរដ្ឋាភិបាលប្រទេសមួយមួយគេហាមឃាត់ទេរហូតដល់ប្រទេសខ្លះដូចហ្វីលីពីននៃសម្លាប់ចោលល្មមថាមន្ត្រីក៏ដោយថាបងថាប្អូននេះប្រធានាធិបតីអាណត្តិមុនគឺថាឲ្យតែជាប់គ្រឿងញៀនសម្លាប់ចោលអញ្ចឹងហ្មងគេខ្ជិលຕົកណានាំតសៅมองដល់អ្នកផ្សេងទៀតណាអញ្ចឹងក៏លេខមកលើយើងនេះវិញគឺថារីរដ្ឋាភិបាលនិតិកាលទី7ហ្នឹងគឺថាទេសដៅគឺថាចង់ឲ្យប្រទេសជាតិយើងហ្នឹងលុបបំបាត់អាគ្រឿងញៀនហ្នឹងឲ្យអស់អញ្ចឹងឲ្យបានបលិះក៏ដៅតែហ៊ានក៏ដៅតែកណាគេពិនិត្យឃើញហ្នឹងគឺថាអស់បនអស់ស័កអស់តណៃទូនាទីហើយអញ្ចឹងលោកសង្ឃយើងនឹងក៏ដែរតែឃើញហើយអត់នៅទេទៀតណាអង្កលដំបងឆាន់បាយស្រាប់តែគេប្រគេនដល់តែមករឿងទៀតហ្នឹងគឺថាឆាន់បាយស្រាប់ដែរតែកាលណាហ្នឹងគឺបាយមិនស្រូវស្រួលណាអញ្ចឹងបានតែកលេសទៅហ្នឹងគឺថាចង់ទូលប្រគេនបុព្រះឧបជាអីហ្នឹងគឺថាបុះបំពោះចេះតែចង់ឲ្យកើតកូនច្រើនហើយយើងមិនជាកំណាញ់ក្នុងភ្នោះអីទេព្រោះសម័យឥឡូវពិបាករនអ្នកចង់បុះបោះនោះប៉ុន្តែត្រូវដឹងថាសុខចិត្តគ្នាទឹកតើវាសบายចិត្តជាជាងយកគ្នាច្រើនមកសំកម្មឥឡូវបើសិនតែមកវត្តនឹងមានតែ3អង្គទេចុះប៉ុន្តែ3អង្គនឹងតែសុខដុំរមនីល្អណាស់ប្រសង់ក៏អ្នកត្រោត្រង់សិក្សារៀនសូត្រជាពហុសូត្រជាអ្នកខ្ជាប់ខ្ជួនដល់អភិសមាចារអីគឺថាស្រួលប៉ុន្តែតែមកវត្តចង់បាន10 20 30អង្គទៅលឺទៅតិចទៅលោកនោះអញ្ចេះតិចទៅព្រះអង្គនេះអញ្ចេះលឺទៅពីបរិស័ទនឹងមានទទួលពិតនៅណាមានទទួលពិតប្រន្តីសង្ឃទូពិតបច្ចាដេកាឯជារឿងដែលពិបាកកាត់ទឹកវាមិនដាច់កាត់សាច់វាមិនកើតអញ្ចឹងមិនតែពេលនិមន្តបុះហ្នឹងគឺថា
បើតាសាមណេរបើទោះតែមិនចាំនៅសខីវត្ត75អស់ក៏ថាឲ្យមើលឲ្យស្គាល់សិនទៅណាតាណេណេណៃណេសខីវត្តភិក្ខុសាមណេរក៏បីធ្វើសេចក្តីត្រេះរិះឲ្យសិក្សាថាកាលដែលដើរទៅក៏បីយ៉ាងនេះក៏កាលដែលឆាន់ទៅក៏បីយ៉ាងនោះកាលដែលនៅអាស្រ័យនឹងឧបជាទៅក៏បីមាននៅវត្តយ៉ាងនេះយ៉ាងនោះឲ្យដឹងខ្លះអញ្ចឹងទៅក៏ក្រំបើជាជាងដែរតាអត់សោះដែរអត់សោះដែរអញ្ចឹងមិនយើងពីសម័យដើមអីគឺថាមុននឹងបានបួសហ្នឹងគឺថាកោជប់រៀនសក្កាយវត្តតតចាំអញ្លោកណាដែលជប់ខ្លីជាងគេអាហ្នឹងឆាប់ផ្ដាច់ជប់ទៅគឺតែឆាប់បានបួសអ្នកហ្នឹងឆ្លាតប្រឹងប្រែងរៀនទៅហើយបើអ្នកណាតលាក់មកដល់ចង្កេះអីហ្នឹងនៅហ្នឹងគឺថាមនុស្សមិនសូវឆ្លាតទេមិនសូវរៀននៃខ្ជិលផងហ្នឹងបានតែជប់វែងជាងគេអញ្ចឹងតែក្របបានកោផ្ដាច់សម្រាប់បួសឯងចាំមិនណាគាត់បីពិនិត្យពិច័យហើយមើលបុគ្គលដែលគាត់បីបួសបានដូចតាព្រះពុទ្ធមានវិភាគព្រះអង្គបានប្រកាសសម្ដែងថាតើបុគ្គលណាជាភ័ព្វបុគ្គលជាបុគ្គលដែលមិនបានបួសកើតជាបុគ្គលដែលមានភេទផ្ទុយមានភេទពីរឬក៏ជាបុគ្គលផ្ទុយជាបុគ្គលអីហ្នឹងគឺថាព្រះដែលមានវិភាគព្រះអង្គហាមមិនឲ្យបួសទេហ្នឹងហើយបុគ្គលដែលជាប់ពីរត់អីជាដើមខុសច្បាប់អញ្ញាប្រទេសអីជាដើមអញ្ចឹងគឺថាមុននឹងបួសហ្នឹងក៏បីក៏ឧបជានឹងលោកពិនិត្យបច្ច័យកន្លែងហ្នឹងតែកាលណាបំបួសហើយគឺបំបួសហើយអីខុសល្មមល្មមมันមានបត់អីណាទៅថានឹងអាចឲ្យសឹកអីវាលែងទៅត្រូវដោយណែប្រាជ្ញាឬក៏ស្អីនោះទេគឺថានៅតែនៅបានអញ្ចឹងហើយដល់នៅបានបុគ្គលទាំងអស់នោះសាងឲ្យកើតជាទោសដល់ប្រសាសនាអញ្ចឹងបានតែគាត់បីព្រះអង្គលើយ៉ាងម៉េចពិនិត្យពិច័យត្រង់កន្លែងនឹងហើយគឺរឿងសំខាន់ហ្នឹងគឺតែរឿងគ្រឿងញៀននឹងតែមកយើងមិននិយាយចំពោះប្រសង់ទេយើងនិយាយថាចំពោះយុវជនគឺថាយុវជនដោយច្រើនគឺថាផ្លិចខ្លួនធ្វើឲ្យធ្លាក់ខ្លួនចូលទៅក្នុងអបាយរបស់គ្រឿងញៀនហ្នឹងឯងដល់តែជ្រុលទៅធ្លាក់ខ្លួនទៅដល់យ៉ាងហ្នឹងហើយទៅនឹករលឹកចង់រួយខ្លួនអីទៅក៏ថារត់មកបួសអីចឹងទៅអញ្ចឹងក្នុងនាមយើងជាអ្នកគ្រប់គ្រងទៅហ្នឹងបើតែចេះតែឲ្យបួសមិនបានមើលដែរហ្នឹងគឺថាទៅហើយទៅហើយទៅលើផ្លូវដែលវាអាប់អោនដល់ប្រសាសនាទៅទៀតនោះហើយចង់ក្រោយសន្សំរឿងតែឈឺក្បាលមកដល់យើងវិញទេអត់មែនតែដល់អ្នកណាក្រៅទៅពីម្ចាស់មូលដ្ឋានម្ចាស់ទឹកដីប្រឧបជាអីហ្នឹងទេតែកាលណាកើតរឿងគេសួររកប្រឧបជាចុះលោកហ្នឹងបួសពីណាមកអញ្ចឹងហើយ
មកតែសួរអញ្ចឹងដល់តែសួរទៅប៉ះព្រះឧបជាអង្គនេះប៉ះឧបជាអង្គនោះគាត់ថាខំសាងល្អមកមកជីវិតជីវ៉ាក្នុងពុភនោះហើយតែបើទៅជាបបាខ្លួនដោយសារតែកូនសិស្សដែលយើងមិនបានពិនិត្យពិច័យហ្នឹងណាហើយព្រះសង្ឃឥឡូវគាត់ថារៀងរៀងតែបបាបន្តិចបបាត្រង់យ៉ាងម៉េចទៅពីដើមកណ្ណាតែបួសសាមណេរនេះគឺគាត់បីនៅជាមួយនឹងព្រះឧបជា5វស្សាសិនដើម្បីឲ្យដឹងតិចរៈជ្រៅក្តៅតិចសខ្មៅប៉ុន្តែឥឡូវហ្នឹងគឺថាកណ្ណាតែបានបួសទៅពេលខ្លះមិនបាននៅគៀកព្រះឧបជាទៀតទៅបាត់ចឹងទៅទៅនេះទៅនោះក្រោមហេតុផលគឺថាទៅរៀនទៅសូត្រហ្នឹងឯងប៉ុន្តែបើបានតែរៀនទៅសូត្រដោយចេតនាពិតមែននោះក៏មិនអីទេខ្លាចតែទៅរៀនទៅសូត្រនឹងមកវិញសំរឿងឈឺក្បាលឲ្យថែមហ្នឹងគឺថាកាន់តែរៀនទៅកាន់តែល្ងង់ទៅនោះណាល្ងង់ក្នុងទីនេះមិនមែនធ្វើល្ងង់អីទេគឺថាល្ងង់មែនតើទៅណាកាលតែមិនទាន់ទៅរៀនទៅឃើញតែត្រឹមត្រូវដល់តែពេលបានទៅរៀនហើយបែរទៅថាគ្រូបាអាចារ្យបដៅលែងស្ដាប់លែងតាមអីហ្នឹងគឺថារឿងហ្នឹងមិនស្រួលទេហ្នឹងហើយរឿងហ្នឹងមិនស្រួលទេអញ្ចឹងបានតែទូលប្រគេនសាមណេរនិស្សិតទាំងអស់ដែលកំពុងតែនៅសិក្សាក្នុងអនុវិទ្យាល័យពោធិសាត់នេះណាវិទ្យាល័យមួយទៀតដែរមានទាំងពីរមានទាំងវិទ្យាល័យនិងអនុវិទ្យាល័យដែលខំបង្កើតឡើងដោយព្រះនាយកព្រះនាយករងមានព្រះព្រះអង្គព្រំមេភិរម្យព្រះពោធិវង្សាវិមលដែលជាប្រធានដែលជានាយកនៃពុទ្ធកវិទ្យាល័យនិងអនុវិទ្យាល័យក្រុមពោធិសាត់ហ្នឹងគឺថាមុននឹងបានកើតជាសាលាហ្នឹងគឺថាបបាមកតសាលាលោកហ្នឹងមិនស្រួលទេសាលារដ្ឋសាលាឯកជនគេចង់បកកើតប្រមាណក៏តបានដែរទី1គ្រូមានប្រាក់ខែទី2សាលាបកកើតទៅគឺថារៀនបើថាមួយថ្ងៃ5ម៉ោងឬក៏6ម៉ោងឬក៏8ម៉ោងគឺរៀនហើយបើសាលាឯកជនបង់ថវិកាមកសាលាទៅទៀតប៉ុន្តែសាលាលោកនេះមានឯណាបើកាលណាបើកឲ្យរៀនហើយចិញ្ចឹមបាយទឹកទៅទៀតចាំទឹកភ្លើងទៅទៀតចាំស្នាក់នៅទៅទៀតអញ្ចឹងវាអស់ទៅស្រួលប៉ុណ្ណឹងទៅហើយបើត្បិតតែជីវិតអ្នកបួសនេះមិនស្រួលក៏ពិតមែនហើយប៉ុន្តែថាវាងាយជាងគេដែរជាប្រសពដែលថាអ្នកខ្លះនោះគេលំបាកជាងយើងទៅទៀតប៉ុន្តែបន្ទុកនេះវាស្រាលចំពោះសាមណនិស្សិតតែធ្ងន់សម្រាប់ព្រះនាយកអ្នកគ្រប់គ្រងព្រះគ្រូចារិកាដែលជាម្ចាស់វត្តគឺថាភិរៈធ្ងន់ភិរៈធ្ងន់ទៅអញ្ចឹងគឺថាយើងក៏បីអាណិតឪពុកយើងផងដែលព្រះអង្គអត់មានដែលនិយាយទៅតែកូនក្រៅខោទៅទេអត់មានជាប់សាច់ជាប់ឈាមអីជាមួយយើងមកតំណក់ណាទេ
នៃព្រះគ្រូចៅដេកាអញ្ចឹងឥឡូវព្រះគ្រូធម្មសរណោព្រះអង្គចៅដេកាវត្តពាលញែកដែលនៅសាមណៈនៃសិស្សក្នុងទីនេះមានប្រមាណអ្នកដែលជាតាក្មួយលោកបកើតឬក៏តាកូនលោកបកើតនោះក៏អត់មានទេបើសឹកតែមកពីគេហៅថាត្រកូលតិតៃតិតៃទាំងអស់អញ្ចឹងគឺថាបើចូលតែបានមកបួសហើយយើងសិក្សារៀននឹងព្រះអង្គហើយក៏បីអាណិតអាណិតព្រះអង្គបើមិនបានលើកមុខលើកមាត់ឲ្យដល់គ្រូបាអាចារ្យយើងអីទេគឺថាកុំតែបំផ្លាញមុខមាត់គ្រូបាអាចារ្យយើងនឹងទៅគឺជារឿងដែលល្អហើយទោះយ៉ាងដូចខ្ញុំកណាខ្ញុំក្តីបាច់រៃលុយមកមើលទេណាតាមទុកអញ្ចឹងអូតើខ្ញុំកណាថ្មខុសគេបើដឹងតែខ្លួនឯងឈឺហើយមិនរត់រកអ្នកណាជួយទេរត់ទៅរកកន្លែងធៀមងប់តែអញ្ចឹងអូធ្លាប់ឈឺដែរមិនមែនធ្លាប់ទេតែឈឺហើយរកកន្លែងស្ងាត់ដែរនឹកឃើញថានៅទាំងកលរាប់ទៅចូលជាង10ឆ្នាំមុនខ្ញុំកណ្ដាលឆ្នាំ2012ឥឡូវ24ហើយជាង10ឆ្នាំមុនខ្ញុំកណ្ដាលនៅព្រៃភ្នំដល់នៅព្រៃភ្នំអញ្ចឹងទៅឈឺនោះពេលឈឺហ្នឹងមិនបាននឹកឃើញដែររកគេរកឯងឲ្យជួយទេនឹកឃើញតែកណ្ដាលព្រៃភ្នំដឹងរកអ្នកណាជួយទេហើយមិនបាននឹកឃើញគេជួយនឹងទៅទៀតហើយក៏មិនបាននឹកឃើញនឹកផ្ទះនឹកសំបែងនឹកញាតនឹកមិត្តអីដែរគឺថាដើរទៅរកកន្លែងណាដែលមានស្លឹកឈើក្រាស់ក្រាស់ច្រើនកាយឲ្យកលោងកលោងទៅតែដេកចំណឹងទៅងាប់ទៅវាមិនសឹកស្អុយចូលក្នុងស្លឹកឈើហ្នឹងវាបន្លំបន្លំពុកពុកមួយស្លឹកឈើហ្នឹងទៅវត្តកាយដីវាកាយកើតដីភ្នំហ្មងវាអត់មានកម្លាំងកម្លាំងកាយរងថ្ងៃក៏នៅអញ្ចឹងដែរបើតាឈឺខ្លួនល្ងីអីហើយមិនទេមិនរត់រអ្នកណាជួយទេអញ្ចឹងហើយបើមានអ្នកណាគេទៅបកគោប្រកាសថាព្រះអង្គឈឺហើយអាពាតហើយឲ្យនាំគ្នាជួយអីរែងគេអីកុំចាញ់បោកគេណាកុំអីជឿអាត្មាទៅតែបើជឿអ្នកបោកទេក៏កុំមកបន្ទោសថ្ងៃក្រោយណាគេនៅខាតបងប្រយោអត់អីទេខ្ញុំកណ្ដាលអាត្មានោះបើតែឈឺមិនចេះរំខានគេទេតែឈឺនៅស្ងៀមណាស្ងាត់អីចឹងតែដល់អញ្ចឹងរឿងលើលោកនឹងបើត្រូវស្លាប់មកទៅជួយអ្នកណាមកជួយយើងបានឥឡូវនឹងស្មាសួរតែញាតញោមដូចគ្នាអញ្ចឹងតារៀបស្លាប់រត់មករត់អាត្មាជួយបានមិនមែនទេអានោះកម្មត្រូវស្លាប់ទេបានតែមកហើយចេះតែសោកនោះបើថាត្រូវស្លាប់ទៅហើយកុំថាឡើយអាត្មាញោមតកល់គៀកជាមួយយុគុលបាននៃព្រះដែលមានពភៈឬមហាអេសីណាដែលប្រកបដោយរិទ្ធអភិញ្ញាទៀតក៏លោកទាំងឡាយនៅតែ
អស់នៅអាយុសង្ខារចឹងអញ្ចឹងសិកសັດបច្ច័យហ្នឹងគឺតបុណ្យយើងមានទេបានតែយើងចេះនៅបានគង់បានថិតថេរបានតែបើអស់បុណ្យហើយវាអស់ទៅឯងនៅទាំងឡាយលើទាំងឡាយមិនបាច់បាច់បខំមិនបាច់ទៀមទាមិនចង់បានទេតែត្រូវបានគឺតែបានមកត្រូវបង់តែត្រូវបង់ប៉ុន្តែទោះតែយ៉ាងហ្នឹងក៏ដោយក៏យើងមិនត្រូវលះបង់ការព្យាយាមដែរនេះព្រះតែមានពុទ្ធិព្រះអង្គសំដែងអញ្ចឹងព្រោះការព្យាយាមនេះគឺជាកតបកិច្ចរបស់មនុស្សអបកើតមកអត់ព្យាយាមដេកទៅថាអើចាំបានចាំបានម្ដងក៏អត់កើតដែរមកចេះដេកទៅចាំចេះថ្ងៃណាថ្ងៃនោះនោះក៏អត់កើតដែរបន្តព្យាយាមរៀនដេកទៅមិនបាច់ទៅហោទេបាយថ្ងៃណាក៏ហោះចូលមាត់ថ្ងៃនឹងហោះមកក៏អត់កើតដែរតាំងងើបទៅដាំទៅហូបទៅវិចិត្រអញ្ចឹងមនុស្សមានត្រូវមានព្យាយាមបានជាកតបកិច្ចរបស់មនុស្សព្យាយាមលោកទាំងឡាយមិនបាច់គិតរឿងច្រើនទេលោកទាំងឡាយសាហាមាត់ទៅមិនសុកសុកវាហាទេណាជាយាមហាសិនហើយដាក់បាយមកស្លាប់ព្រាចូលមើលព្យាយាមតាពីសិនអតិថិតដាក់ហើយកុំកុំព្យាយាមតាពីបាយនឹងវាចេះរលាយហើយរត់ចូលកំពង់កខ្លួនឯងតាពីហើយព្យាយាមលេបទៅទៀតហើយបើលេបបខំពេកគេទៅវាអួលជាមនុស្សមិនព្យាយាមទេមិនអាចកើតមនុស្សទេតែការចាញ់ដើមឈើទៅទៀតឈើតែអត់វិញ្ញាណសោះខំដុះប្រគួតវិញ្ញាណលោកអស់នៅតែប្រឹងកម្មជាអ្នកកំទៅរៀនប្រឹងអមិចអីអមិចអត់ឈ្នះអំណាចនៃកម្មទេប្រឹងបានអីបានប៉ុន្តែបើសិនជាកម្មអ្នកសិស្សមកហើយគឺថាយើងត្រូវប្រព្រឹត្តតាមដំណើរនៃកម្មចឹងចុះកម្មនឹងជាស្អីណាកម្មវាជាអំពើដែលយើងធ្វើឬក៏ធ្លាប់ធ្វើតែចឹងមានតែប៉ុណ្ណឹងប៉ុន្តែកម្មនឹងមិនទាន់កំណត់ថាអាក្រក់ឬល្អទេវាអាស្រ័យលើអីវាអាស្រ័យលើកុសលកម្ម1និងអកុសលកម្ម1ពីរយ៉ាងហ្នឹងជាអ្នកបែងចែកមនុស្សឲ្យខ្ពង់ខ្ពស់ឬឲ្យថោកទាបនឹងចឹងសត្វនរោសត្វសត្វយ៉ាងម៉េចសត្វនរោសត្វសត្វយ៉ាងម៉េចសត្វនរោសត្វដែលគេរងកម្មកម្មអីកម្មហ្នឹងគឺថាត្រូវគេចាក់ត្រូវគេកាប់ត្រូវគេសម្លាប់ត្រូវគេអាត្រូវគេពុះត្រូវគេជ្រៀកត្រូវគេជំរាកនឹងដោយអត់មានដឹងអីទេគឺថាអ្នកកាប់ដឹងតាំងពីតកាប់អញ្ចឹងតែមកឃើញដឹងតែកាប់អញ្ចឹងមកអត់មាននឹកថាណែឯងឈឺមិនឈឺអីទេគឺថាសត្វនរោគឺថាកើតក្នុងនរោហើយគឺថានិរិយបាលគឺថាកាប់កាប់ហែកហែកជ្រៀកជ្រៀកអត់មាននឹកឃើញថាណែឯងស្រែកបងណាឈឺណាអីទេចុះមនុស្សយើងវាមិនពេកមិនបានតែហៅថាមនុស្សនរិយកោជាមនុស្សអត់ដឹងម៉ែដឹងឪហ្នឹងណាទៅវាយម៉ែវាយឪហ្នឹងណាទៅសម្លាប់ម៉ែសម្លាប់ឪហ្នឹងណាសម្លាប់បងសម្លាប់ប្អូនទៅសម្លាប់មនុស្សគ្នាឯងអីហ្នឹងណាហ្នឹងមានដឹងថាគេឈឺចាប់ប
ងវោអីឯណាអត់ទេគឺថាដឹងតែកាប់កាប់អញ្ចឹងដឹងអាសម្លាប់សម្លាប់ហ្មងនៅឃើញចាំកាប់កាប់ដឹងមនុស្សដឹងសត្វអីអញ្ចឹងទៅស្លាប់បាត់បង់ជីវិតតែអញ្ចឹងហើយបើថាលោកគិតខ្លីដោយការតូចចិត្តស្អិតទ្រង់ប្រការណាដល់ហក់ទឹកទៅចងកអីទៅមកផ្លែតនឹងក៏ស្លាប់បាត់ទៅទៀតអញ្ចឹងបានតែរក្សាជីវិតបានអាស្រ័យមានសតិនឹងសតិក្នុងការបរិភោគអាហារត្រឹមត្រូវសតិក្នុងការសម្រាកឲ្យត្រឹមត្រូវសតិក្នុងការតម្កល់ចិត្តឲ្យត្រឹមត្រូវប្រព្រឹត្តឲ្យត្រឹមត្រូវទៅគឺថាបាននៅសេចក្តីសុខក្នុងជីវិតនឹងបានជីវិតគង់វង្សយូរវែងដែលអាសាសតិចឹងសតិបឋមប្រធានណាលោកទាំងឡាយតបាត់បង់សតិហើយលោកទាំងឡាយញ៉ាំងខ្លួនឯងឲ្យវិនិច្ឆ័យហើយញ៉ាំងអ្នកដតីឲ្យវិនិច្ឆ័យទៀតនឹងមនុស្សបាត់សតិគឺអញ្ចឹងណាមិនត្រឹមតែញ៉ាំងតែខ្លួនឯងទេញ៉ាំងអ្នកវិនិច្ឆ័យអ្នកដតីនឹងគ្រូសាអីនឹងបងប្អូនសាច់ញាតិអ្នកក្បែរខាងឯងឲ្យវិនិច្ឆ័យទៅទៀតនេះទៅទៀតអញ្ចឹងគឺថាកបីរក្សាជីវិតដោយសតិទើបសំគុណតម្លៃជាមនុស្សមនុស្សមានមនុស្សស័កមនុស្សសោមនុស្សសទេវោមនុស្សសបែតោមនុស្សសទេរចានោមនុស្សទាំងឡាយប្រមាណពួកនេះរើសមួយណាក៏ស្រេចតែខ្លួនអស់លោកទៅបើចង់ធ្វើទេវតាមានហិរិនិងអត្តបៈទៅបើចង់ធ្វើជាមនុស្សឲ្យមានគុណធម៌ជាមនុស្សមានសិលមាននៅការបរិច្ចាការចែករំលែកជាឆ្អើខ្វល់ខ្វាយក្នុងកិច្ចជាមនុស្សតែបើថាមនុស្សចង់តែលោកលុនទេមនុស្សបើតែចង់កើតមនុស្សប្រែទេលោកតែលុនទៅមិនបាច់ធ្វើអីទេដឹងតែចង់តែបានមួយថ្ងៃមួយថ្ងៃគិតតែចង់បានរំលឹករបស់គេអីចឹងទៅបំពេញគេបំពេញឯងទៅបើថាចង់កើតមនុស្សដេរឆានទេគឺថាអត់ស្គាល់ត្រូវអត់ស្គាល់ខុសអត់ស្គាល់គុណអត់ស្គាល់ទោសទៅចេះតែបង្រោះតាមតារំនឹកឃើញយ៉ាងម៉េចគឺថាធ្វើអញ្ចឹងទៅដែលឆាននឹងមនុស្សខុសគ្នាប៉ុណ្ណឹងតែឥឡូវឧទាហរណ៍ថាសត្វសណោវាចង់មន្តោបងវាទៅឈឺទៅណាវាទៅនោមទៅហ្នឹងឯងតាមមនុស្សយើងអត់ទេនៅអញ្ចឹងមិនអញ្ចឹងកើតទេតទៅហោកន្លែងស្ងាត់កំបាំងឲ្យឃើញអញ្ចឹងទៅប៉ុន្តែបើតែបើសិនតែចង់តាណានោមតាហ្នឹងអាហ្នឹងមនុស្សដែរប៉ុន្តែទេរឆានតែគំនិតយើងថាឯងប្រមាថតែមិនប្រមាថទេថាវាវាអញ្ចឹងណាតែតែចង់សោសត្វវាមានដឹងពិចារណាអីដឹងតែស្រួលតាដឹងតែថាវាចង់បែបម៉េចគឺវាចឹងបើវានៅសក់សក់វាចង់ខំខំគ្នាពេញនឹងទៅអត់ទៅវាចង់ព្រុសព្រុសទៅបើថាវាចង់ដេកដេកទៅបើថាវាចង់នោមនោមទៅចង់ជុះចង់ជុះទៅមុខអ្នកណាក៏វាមិនខ្វល់កន្លែងនឹងលើវិហារលើកុដិលើសាលាអីវាអត់ខ្វល់ទេព្រោះវាមានសតិជាដេរឆានតែមនុស្សយើងបើថាធ្វើអញ្ចឹងដែរអាហ្នឹងយើងប៉ុណ្្នឹងឯងវាមិនថាម៉េចអាហ្នឹងគិតខ្លួនឯងទៅណាអេអញតើដល់ក្នុងវត្តហើយចង់ទៅនោមលើវិហារនោមហើយតែ
ទីហោអញ្ចឹងចង់ជុះចង់ខាចង់ស្ដោះចង់បោះសម្រាមអីអញ្ចឹងទៅគេថាយើងដឹងថាស្រួលអាហ្នឹងវាមានគំនិតអីជាមនុស្សប៉ុន្តែសង្គមមនុស្សអត់អញ្ចឹងទេមនុស្សធម្មតាគឺថាមនុស្សប្រព្រឹត្តខ្លួនជាមនុស្សដូចថាច្បាប់ប្រទេសច្បាប់រដ្ឋធម្មនុញ្ញគុណធម៌មនុស្សគេថាប្រព្រឹត្តបែបម៉េចគេថាមនុស្សយើងហ្នឹងគេប្រព្រឹត្តតាមបែបហ្នឹងមិនតែប្រព្រឹត្តខុសបែបហ្នឹងទៅទៅផ្លូវនងាបើតែប្រទេសប្រដាស់ទៅកើតតែរឆានទាំងរស់ហ្នឹងមនុស្សដែរតែមនុស្សតែរឆាននេះមិនមែនខ្ញុំកណាស្មានលើកនិយាយទេតែព្រះដ៏មានវិភាកព្រះអង្គសម្ដែងមិនតែព្រះអង្គសម្ដែងសម្រាប់មនុស្សសម័យឥឡូវដល់តែមនុស្សឥឡូវដឹងដែរឬដែរថាពាក្យហ្នឹងមានមិនតែអត់ដឹងថាអត្ថន័យយ៉ាងម៉េចខ្ញុំកណាចេះតែលើកកកកាយកមកបង្ហើបតែមនុស្សរនិចសត្វនរោសត្វសត្វយ៉ាងម៉េចសត្វនរោសត្វសត្វយ៉ាងម៉េចសត្វនរោសត្វដែលគេរងកម្មកម្មអីកម្មហ្នឹងគឺថាត្រូវគេចាក់ត្រូវគេកាប់ត្រូវគេសម្លាប់ត្រូវគេអាត្រូវគេពុះត្រូវគេជ្រៀកត្រូវគេជំរាកហ្នឹងដោយអត់មានដឹងអីទេគឺថាអ្នកកាប់ដឹងតាំងពីតកាប់អញ្ចឹងតែមកឃើញដឹងតែកាប់អញ្ចឹងមកអត់មាននឹកថាណែឯងឈឺមិនឈឺអីទេគឺថាសត្វនរោគឺថាកើតក្នុងនរោហើយគឺថានិរិយបាលគឺថាកាប់កាប់ហែកហែកជ្រៀកជ្រៀកអត់មាននឹកឃើញថាណែឯងស្រែកបងណាឈឺណាអីទេចុះមនុស្សយើងវាមិនពេកមិនបានតែហៅថាមនុស្សនរិយកោជាមនុស្សអត់ដឹងម៉ែដឹងឪហ្នឹងណាទៅវាយម៉ែវាយឪហ្នឹងណាទៅសម្លាប់ម៉ែសម្លាប់ឪហ្នឹងណាសម្លាប់បងសម្លាប់ប្អូនទៅសម្លាប់មនុស្សគ្នាឯងឯហ្នឹងណាហ្នឹងមានដឹងថាគេឈឺចាប់អង្វរអីឯណាអត់ទេគឺថាដឹងតែកាប់កាប់អញ្ចឹងដឹងថាសម្លាប់សម្លាប់ហ្មងនៅឃើញចាំកាប់កាប់ដឹងមនុស្សដឹងសត្វអីចឹងទៅអីមនុស្សនិរិយកោហ្នឹងវាប្រកបដោយទាំងប្រែទាំងដេរឆាននៅក្នុងនោះព្រោះវាធ្ងន់ជាងគេខ្លះមានតែដេរឆានទេប្រែអត់មានទេខ្លះមានតែប្រែអត់ដេរឆានទេតែបើនិរិយកោហ្នឹងគឺតែមនុស្សជានរោមនុស្សនរោហ្នឹងមានទាំងប្រែមានទាំងដេរឆាននៅក្នុងនោះអញ្ចឹងយើងមនុស្សទាំង5ពួកហ្នឹងយើងយកមួយណាគិតមួយណាអាហ្នឹងនៅលើយើងខ្លួនឯងទៅទេហើយអត់វាស់គ្នាដោយចំណេះដឹងនេះលោកចង់លោករៀនចាប់បណ្ឌិតបរិញ្ញាសទ្ធិកងសីកហបតីអីក៏ដោយបើតែយើងប្រកាន់និស័យជាដេរឆានគឺថាបើរៀនចាប់បណ្ឌិតដែរបណ្ឌិតដេរឆានដែរហ្នឹងអានេះមិនមែនជេរទេតែលើកអំពីបញ្ហាមនុស្សតែបើយើងណែធ្វើមន្ត្រីតែមន្ត្រីដេរឆានអញ្ចឹងដែរឲ្យតែអត់មានគុណធម៌តែបើសិនតែយើងធ្វើជាមនុស្សសតិពោបើទោះតែយើងធ្វើរាសសាមញ្ញរៀនចប់ថ្នាក់ទី1បើមានគុណធម៌ត្រឹមត្រូវក៏នៅតែគេហៅថាជាមនុស្សសតិពោពុទ្ធសាសនារាប់បណ្ឌិតអត់រាប់នឹងការរៀនសូត្រទេរាប់នឹងគុណធម៌ទេបើគុណធម៌ចរិយាធម៌សច្ចរិតធម៌ប្រកបដោយអង្គត្រឹមត្រូវហើយព
ុទ្ធសាសនាឲ្យងារថាបណ្ឌិតអញ្ចឹងតើបងឥឡូវយើងប្រៀបធៀបក្នុងបណ្ឌិតក្នុងសាសនាបណ្ឌិតក្នុងសាសនានឹងគឺចេះធ្វើខ្លួនលោកឲ្យបាននៅសេចក្តីសុខទាំងផ្លូវកាយនិងផ្លូវចិត្តប៉ុន្តែបើបណ្ឌិតក្រៅសាសនាកុំថាឡើយសេចក្តីសុខអីណានេះនោះគឺអ្នកខ្លះអាចរកសេចក្តីសុខឲ្យគេបានប៉ុន្តែរកសេចក្តីសុខឲ្យខ្លួនឯងអត់បានអ្នកបណ្ឌិតក្រៅសាសនាយើងប្រៀបធៀបមើលតាមមួយណាក្រាន់បើជាមួយណាដិតក្នុងសាសនាលោកអប់រំខ្លួនលោកល្អប្រសើរលោកអត់មានទៅវេទនាទោះរឿងអីទេគឺថាសច្ចៈលោកសបាយធម្មតាមានឧបេខាជាប្រក្រតីទៅហើយលោកអប់រំទូមានអ្នកក្បែរខាងលោកនឹងឲ្យល្អប្រសើរអញ្ចឹងទៅទៀតប៉ុន្តែបើបណ្ឌិតដែលបានមកពីក្រៅសាសនាគឺថាអប់រំបង្រៀនគេអីចេះចោះទៅឲ្យគេក្រាន់បើអីតែប៉ុន្តែខ្លួនឯងពងតែជាប់ជំពាក់ដោយបំណុលជាប់ជំពាក់ដោយកាមកិលេសដោយហិង្សាដោយទោសៈដោយមោហៈដោយលោភៈមិនចេះចប់ចេះហើយចេះតែអញ្ចឹងទីនឹងមួយណាគាត់បើជាមួយគេអត់ចេះអីទេប៉ុន្តែគេចេះរកសេចក្តីសុខឲ្យខ្លួនឯងប៉ុន្តែមកខាងទៀតចេះដែរប៉ុន្តែខ្លួនឯងអត់មានសេចក្តីសុខអូមិនតក្រាន់បើជាបណ្ឌិតសាសនាអីព្រោះព្រះមានពាក្យព្រះអង្គបកកាន់សម្ដែងថាខ្លួនជាទីពឹងនៃខ្លួននិងអ្នកដតីមកទីពឹងឯណាបាទឧទាហរណ៍ថាខ្ញុំកណាខ្ញុំឲ្យឆ្នាំទឹកមួយទៅលោកអ្នកទាំងអស់គ្នាថានៅឆ្នាំនេះលេបទៅលោកទាំងឡាយបានសេចក្តីសុខសែនតាលោកទាំងឡាយលេបទៅបានប៉ុន្តែឆ្នាំនឹងខ្ញុំកណាស្មានលេបខ្លួនឯងអាកើតទោះគាត់បើអីឲ្យគេបានសេចក្តីសុខតែខ្លួនឯងมันមានសេចក្តីសុខផងហ្នឹងនឹងណាក្រាន់បើអត់ក្រាន់បើទេអញ្ចឹងមិនថាអាស្រ័យទាំងឡាយលើប៉ុនហើយរកខ្លួនឯងជាទីពឹងហើយយើងមានសតិហ្នឹងជួយណាជួយដល់ថ្នាក់ពេលខ្លះយើងចាញ់បោកការកុហកពុតផោគេដោយសារខ្វះសតិអញ្ចឹងណាខ្វះសតិអញ្ចឹងហើយតែការខ្វះសតិយើងធ្លាក់ក្នុងអំពើដែលគេបោកបានហើយមែនអ្នកបោកយើងគេប្រកែកជាងយើងទេគ្រាន់តែគេរក្សាសតិគេបាននឹងធរជាងយើងគេរក្សាសតិគេក្នុងការបោកយើងនឹងនឹងធឹងជាងយើងហើយយើងរក្សាសតិអបយ័តខ្លាចគេបោកនឹងតិចជាងគេរហូតដល់ឲ្យគេបោកប្រាស់បាទឯកញ្ញាបោកប្រាស់បានគឺថាមានគ្រប់តែរូបភាពនឹងសម័យសពថ្ងៃសពណាជាពិសេសរឿងសពថ្ងៃគឺខ្ញុំកណ្ដាលថ្មហ្នឹងជួបច្រើនចាំតែអង្គុយញញឹមដឹងថាវាយ៉ាងម៉េចខ្លះទៅថាអូខ្ញុំកណ្ដាលថ្មឈឺហើយអីហើយរែងគៀសគ្នាទៅអីទៅជួយទៅញាតិញោមពុទ្ធបរិស័ទហើយមកប្រកាសប្រគេនជូនថាបើអាត្មាឈឺមែនណាមិនបាច់រៃទេហ្នឹងហើយបាច់រៃលុយមកមើលទេណាតាមទុកអញ្ចឹងព
ូតែខ្ញុំកណ្ដាលអាត្មាខុសគេបើដឹងតែខ្លួនឯងឈឺហើយមិនរត់រកអ្នកណាជួយទេរត់ទៅរកកន្លែងធៀមងប់តែចឹងអូធ្លាប់ឈឺដែរមិនបែបធ្លាប់ទេតែឈឺហើយអូកន្លែងស្ងាត់ដែរនឹកឃើញណាស់នៅទាំងកាលរាប់ទៅចូលជាង10ឆ្នាំមុនខ្ញុំកថាឆ្នាំ2012ឥឡូវ24ហើយជាង10ឆ្នាំមុនខ្ញុំកណានៅព្រៃភ្នំដល់នៅព្រៃភ្នំអញ្ចឹងទៅឈឺនោះពេលឈឺហ្នឹងមិនបាននឹកឃើញដែរបើលោកទាំងឡាយណាជឿជាប់ផែនដីសូមបើលោកទាំងឡាយបានសេរីលោកទាំងឡាយណាជ្រកក្រោមមេឃសូមបើលោកបាននៅសេចក្តីសុខទឹកមន្តនៃណាដែលប្រោះពីអីដល់អាកាសមោហៈបីដូចជាទឹកអមរិតសូមឲ្យបានជាសេរីសួស្តីបានជាប្រយោជន៍បាននៅសេចក្តីសុខក្នុងប្រសាសនាផងក្នុងបច្ចុប្បន្ននៃជីវិតប្រចាំថ្ងៃផងបានសម្រាសម្រានអាហោអស់ទៅនៅសកម្មចាស់ដែលមានមកសូមឲ្យទៅជាអហោសិកម្មកុំបីមានបៀតបៀនដល់យើងឡើយកម្មសកោមហេកម្មទាយេតូកម្មយោនិកម្មពន្ធុងកម្មបដិសរណោយ៉ាងកម្មង្គរេសាមិបាបកੰងសូមឲ្យបាបទាំងអស់ទាំងលហុកម្មទាំងគរុកម្មចូលដល់អំណាចនិបុននៃណាដែលយើងបានបំពេញប្រពន្ធនាថ្ងៃនេះបើបំពេញម្នាក់ឯងក្រែងលោមិនឈ្នះឥឡូវយើងរាប់ម៉ឺនរាប់សែនបានមកបំពេញហើយក្នុងទីនេះដល់អំណាចបុណ្យនេះសូមទៅជាឧបត្ថម្ភកកម្មឧបត្ថម្ភយើងឲ្យបាននៅសេចក្តីសុខឲ្យបាននៅសេចក្តីចម្រើនកុំបីមានទុក្ខកុំបីមានរោគកុំបីមានពៀរជំងឺឈឺដំកាត់ទាំងឡាយសូមឲ្យសាបរលាបទៅបានដល់សេរីសួស្តីតាំងពេលពេលនេះគ្រប់គ្រប់គ្នាសូមអនុមោទនាសព្វេភុទ្ធាបលបត្តាបច្ចេកាណញ្ញយំបលាំងអរហន្តានញ្ញចតេជេអ្នករខាងពតធាមិសម្ពសោដោយកម្លាំងព្រះពុទ្ធទាំងឡាយក៏មានកម្លាំងបច្ចេកពុទ្ធទាំងឡាយក៏មានកម្លាំងបទធរទាំងឡាយក៏មានកម្លាំងប្រសង់ទាំងឡាយក៏មានកម្លាំងយើងសូមចងនៅកម្លាំងនោះដើម្បីរសារបបិទ្ធព្រះអតិតមានពន្លឺដូចជាពណ៌នៃមាសញ៉ាំងប្រតិពីភ្លឺស្វាងឡើងជាដូចកើនៃលោកត្រង់បានរះទាំងអស់ស្ដង់ពុតទៅវិញក្នុងថ្ងៃនេះដោយអានុភាពនៃកិរិយាណមសការចំពោះព្រះសម្ពុទ្ធទាំងឡាយកិរិយាណមសការចំពោះព្រះចេកពុទ្ធទាំងឡាយកិរិយាណមសការចំពោះព្រះធម៌ទាំងឡាយកិរិយាណមសការចំពោះព្រះសង្ឃទាំងឡាយកិរិយាណមសការចំពោះសាវកទាំងឡាយកិរិយាណមសការចំពោះអិសីដែលប្រកបដោយរណពញាទាំងឡាយកិរិយាណមសការចំពោះព្រាហ្មណ៍ដែលប្រកបដោយវេទទាំងឡាយសូមឲ្យការរស់នៅរបស់មហាពជាពុទ្ធបរិស័ទដែលមានវត្តមានក្នុងវត្តចន្ទបុជតនារាមនេះជាសុខទាំងយប់ទាំងថ្ងៃដែលអានុភាពនៃមុនទាំងឡាយនោះសូមវិលោកទាំងឡាយបានទទួលនូវការរសាអំពីខន្តីបារមីផងពីមេត្តាបារមីផងជាកម្លាំងដៃដៃជះមាននៅសេរីសួស្តីបាននៅប្រយោជន៍ជាសេចក្តីសុខសេចក្តីចម្រើនអស់កាលជាងវែងតទៅសូមវិលោកទាំងឡាយមានដែលជាឲ្យបីដូចជាវងទេពនៃប្រសូរិយាមានរករសីឲ្យបីដូចជាវងទេពនៃប្រច័ន្ទព្រា
ឲ្យមានរឹកបានបារមីដូចជាផ្កាយនៃជាអ្នកខត្តរិទ្ធទាំង108សពសពកាលចន្ទោបណ្ណរសយថាដោយប្រច័នក្នុងថ្ងៃ15កើតមនិជោទេរសយថាពំនុសោដោយកើមនីមានរស្មីដ៏រុងរឿងជាលោកទាំងឡាយណាជើងជាន់ផែនដីសូមឲ្យលោកទាំងឡាយបានសេរីលោកទាំងឡាយណាជ្រកក្រោមមេឃសូមឲ្យលោកបាននៅសេចក្តីសុខទឹកមន្តនៃណាដែលប្រោះពីអីដល់អាកាសមោហៈបីដូចជាទឹកអមរិតសូមឲ្យបានជាសេរីសួស្តីបានជាប្រយោជន៍បាននៅសេចក្តីសុខក្នុងប្រសាសនាផងក្នុងបច្ចុប្បន្ននៃជីវិតប្រចាំថ្ងៃផងបានសម្រាកសម្រានហោអស់ទៅនៅសកម្មចាស់ដែលមានមកសូមឲ្យទៅជាអហោសិកម្មកុំបីមានបៀតបៀនដល់យើងឡើយកម្មសកោមហេកម្មទាយេតូកម្មយោនិកម្មពន្ធុងកម្មបដិសរណោយ៉ាងកម្មង្គរេសាមិបាបកੰងសូមឲ្យបាបទាំងអស់ទាំងលហុកម្មទាំងគរុកម្មចូលដើមណៃនិបុននៃណៃដែលយើងបានបំពេញប្រពន្ធគ្នាថ្ងៃនេះបើបំពេញម្នាក់ឯងក្រែងលោកមិនឈ្នះឥឡូវយើងរាប់ម៉ឺនរាប់សែនបានមកបំពេញហើយក្នុងទីនេះដល់អំណាចបុណ្យនេះសូមទៅជាឧបធម្មកកម្មឧបធម្មយើងឲ្យបាននៅសេចក្តីសុខឲ្យបាននៅសេចក្តីចម្រើនកុំបីមានទុក្ខកុំបីមានរោគកុំបីមានពៀរជំងឺឈឺដំកាត់ទាំងឡាយសូមឲ្យសាបរលាបទៅបានដល់សេរីសួស្តីតាំងពីពេលនេះគ្រប់គ្រប់គ្នាសូមអនុមោទនាសព្វេពុទ្ធាបលបត្តាបច្ចេកាណញ្ញយំបលាំងអរហន្តានញ្ញយតេជេអ្នករកខាងពុទ្ធាមិសម្ពៈសោដោយកម្លាំងព្រះពុទ្ធទាំងឡាយក៏មានកម្លាំងបច្ចេកពុទ្ធទាំងឡាយក៏មានកម្លាំងបធរទាំងឡាយក៏មានកម្លាំងប្រសាងទាំងឡាយក៏មានកម្លាំងយើងមានកម្លាំងយើងសូមចងនៅកម្លាំងនោះដើម្បីរក្សាបព្វព្រះតិតមានពលឺដូចជាពណ៌នៃមាសញ៉ាំប្រតិពីភ្លឺស្វាងឡើងជាដូចកើនៃលោកត្រង់បានលះទាំងអស់ស្ដង់គុតទៅវិញក្នុងថ្ងៃនេះដោយអានុភាពនៃកិរិយានមស្ការចំពោះព្រះសម្ពុទ្ធទាំងឡាយកិរិយានមស្ការចំពោះព្រះចេកពុទ្ធទាំងឡាយកិរិយានមស្ការចំពោះព្រះធម៌ទាំងឡាយកិរិយានមស្ការចំពោះព្រះសង្ឃទាំងឡាយកិរិយាធម្មស្ការចំពោះសាវកទាំងឡាយកិរិយានមស្ការចំពោះអិសីដែលប្រកបដោយរតនពញាទាំងឡាយកិរិយានមស្ការចំពោះព្រាហ្មណ៍ដែលប្រកបដោយវេទទាំងឡាយសូមឲ្យការរស់នៅរបស់មហាពជាពុទ្ធបរិស័ទដែលមានវត្តមានក្នុងវត្តចន្ទបុជតនារាមនេះជាសុខទាំងយប់ទាំងថ្ងៃដែលអានុភាពនៃមុនទាំងឡាយនោះសូមឲ្យលោកទាំងឡាយបានទទួលនូវការរសាអំពីខន្តីបារមីផងពីមេត្តាបារមីផងជាកម្លាំងដៃដេជះមាននៅសេរីសួស្តីបាននៅប្រយោជន៍ជាសេចក្តីសុខសេចក្តីចម្រើនអស់កាលជាងវែងតទៅសូមឲ្យលោកទាំងឡាយមានតែជាឲ្យបីដូចជាវងទេពនៃប្រសូរិយាមានរឹករសីឲ្យបីដូចជាវងទេពនៃប្រច័ន្ទភ្លាឲ្យមានរឹកបានបារមីដូចជាផ្កាយនៃជាអ្នកខត្តរិទ្ធទាំង108សពសពកាលចន្ទោបណ្ណរសយថាដោយប្រច័ន្ទក្នុងថ្ងៃ15កើតមនិជោទេរសយថាពំនុសោដោយកើមនីមានរស្មីដ៏រុងរឿងជាគេនឹងពីទៅជើងវាមិនល្អព្រោះតែយើងធ្លាប់សំទូចអញ្ចឹងឯកានឹងសំវិជ្ជាដែលខុសលោកទាំងបងសំត្រូវមនុស្សមិនសូវសំទេច្រើននឹងសំខុសព្រោះថាការសំខុសវាងាយជាងការសំត្រូវដូច្នេះមនុស្សចូលចិត្តអ្វីដែលងាយហើយងាយនឹងហើយដែលជាការសំសំ
ខុសសំខុសចឹងរដូវនេះក៏ជារដូវធ្លាក់ភ្លៀងហើយយើងគិតថាដល់ខែភ្លៀងទៅភ្លៀងចឹងហើយយើងទៅខឹងថាមិនបានភ្លៀងកើតទេមួយខែមុនវាក្តៅមិនក៏យើងឆ្ងល់ថាវាបានក្តៅហ្នឹងតែទៅក្តៅហ្នឹងពេលយើងទោះក្តៅទោះភ្លៀងបើនិយាយមែនទេយើងឈួតមិនត្រូវមិនមែនឈួតទេយើងដឹងតែខែហ្នឹងវាក្តៅហើយបកកែងក្តៅហ្មងបកកែងចុះបកកែងឡើងដល់តែរដូវភ្លៀងបកកែងតែភ្លៀងទៀតដូច្នេះមិនមែនមេឃអ្នកឈួតទេយើងទេអ្នកដែលមិនគ្រប់ហ៎ព្រោះតែតោះមេឃតោះដីអស់មនុស្សតោះតោះមេឃអស់មនុស្សតោះតោះដីជារឿងដែលសត្វលោកទាំងឡាយពុំតែជាប់ដូចតែគ្នាតែមិនតែភ្លៀងឬភ្លៀងតែសាមិនភ្លៀងមិនស្រ័យរកភ្លៀងបន់ស្រន់ឲ្យធូបសុំរកភ្លៀងបានភ្លៀងហើយបើទោះដែរហេមិនអនុខ្ញុំធ្វើបន់មកដែរព្រះព្រៀងអត់មានភ្នែកថាបន់បន់នៃភេតែដល់ខែវាមកអញ្ចឹងដល់ខែយើងចង់បានអត់បានតែអញ្ចឹងយើងក៏បីរៀនសកលសកលថាឥឡូវយើងចង់ធ្វើបន់ថ្ងៃហ្នឹងអញ្ចឹងកុំតែយើងមានអីកុំមានទ្រព្យអត់ទ្រព្យទេបានធ្វើក៏គឺពុខៈអញ្ចឹងទេអញ្ចឹងប្រយោជន៍នឹងប្រយោជន៍សំទ្រព្យសិនមកឲ្យចង់ធ្វើទៀតអាហ្នឹងធ្វើតាមក្រោយទៀតទៅយ៉ាងណាមិញចង់ឲ្យគេល្អធ្វើល្អខ្លួនឯងសិនមកលែងអីគេធ្វើល្អតាមយើងទេអ្នកណាមិនតាមមិនតាមទៅអ្នកណាតាមក៏តាមមកប៉ុន្តែបើយើងអត់តន់ល្អផងចេះថាគេអាក្រក់ណាក្រក់ណាស៊ីអត់ទៅសេចប្រាប់គេថាណែស្អប់យាយនឹងដងទៅណាក៏ជេរអញដែរគាត់តែជួបគាត់មិនតាន់ហ្នឹងជេរគាត់បាត់ចាំមិនថារឿងទាំងឡាយវាអត់មានថាការឡើងអត់ហេតុអត់បច្ច័យទេនៅលើយើងសំសំហើយសូមអរគុណសាជាថ្មីដល់អស់លោកទាំងឡាយដែលបានជេរមកក្នុងទីនេះច្រើនគ្នាផងមកខ្ញុំកណ្ដាលប្រហែលថ្ងៃនៅតែលើអាកាសហ្នឹងបានចុះដីចុះមកមិនមិនដែរទេទៅទៅចុះមកហើយក៏ជិះមកពីក្រោយឡានក្បួនរបស់លោកហ្នឹងឃើញសារ៉ានវានៅពីក្រោយថ្មនៅក្រោយគេតាមមករហូតហោចឹងទៅហ្នឹងហើយព្រោះនឹកឃើញថាឲ្យគណៈកម្មការសញ្ញាថាម៉ោង2ហើយទៅគ្នា6 7នាក់ហើយថ្មមកមុន2នាក់មុនដោយសារតែគេបែងយើងថោះទី2បាទទីអ្នកនោះគេឲ្យមកពេលព្រឹកម៉ោងយប់មិញចេញម៉ោង12យប់អស់មកដល់ខ្មែរម៉ោង8ម៉ោង9ហ្នឹងហើយ12យប់ម៉ោង9មកដល់វិញនេះក្រុមទៀតទៅមកដល់វិញប្រាប់ម៉ោងមិញថាមកចុះមកដល់ខ្មែរម៉ោង1ដែរអញ្ចឹងលោកបុលដែលចេញពីនឹងទៅតែទៀតចាប់តែទៀតដែរលោកបុលតែទៀតនឹងហើយហេការងារច្រើនចឹងហើយជួបខ្លះជួបខ្លះអីអត់ជាស្រ័យអត់ទោះទៅហើយបានមានឱកាសបានជួបគ្នាមានបុណ្យមានទានយ៉ាងទាំង
នេះសារតែពាក្យថាការងារមិនស្រួលដោយការកូនទេការកូនការតែ2ថ្ងៃ3ថ្ងៃយ៉ាងយូរតែចប់ហើយហើយហើយហ្នឹងនឹងតែការងារគឺមានបន្តរហូតអញ្ចឹងតែហើយអស់លោកមន្ត្រីរាជការលោកសំណាងលោករវល់ទៅលោកចាលមកម៉ាត់ថាតំណាងរួចអាត្មាហ៊ានចាតំណាងសាអើបងចាមកើតតែថាទទួលហើយត្រូវទៅទៅតែមិនមែនណទេឥឡូវពិខិតមកហើយចាប្រទីនព្រះអង្គណាតំណាងមិនចង់អីអត់បានមិនទទួលហើយត្រូវទៅទៅអញ្ចឹងនេះថាជាប់រាល់ថ្ងៃដល់ថ្ងៃហ្នឹងអញ្ចឹងមិនសូវបាននៅមកកន្លែងទេសំដោះស្រាយការងារហ្នឹងឲ្យហើយរហូតដល់ចូលវស្សានឹងឈប់ទទួលឡើយការងារចាប់ពីខែ7ទៅសំពុទ្ធរដូវនេះរដូវប្រសងលោកសិក្សារៀនសូត្របប្រតិបត្តិកិច្ចរបស់សំហើយកន្លែងតែលវលជាមួយកិច្ចប្រសងហ្នឹងស្លៀកខោពាក់អាវទៅស្រួលជាងតែអញ្ចឹងហ្នឹងលោកណាព្រោះតែកិច្ចប្រសងអញ្ចឹងអស់រឿងទេថ្ងៃហ្នឹងមកនិយាយរឿងខ្លួនស្អែកឡើងមកនិយាយរឿងកូនខាងស្អែកមកទៀតនិយាយរឿងកូនប្រសាតែខាងស្អែកមកទៀតនិយាយរឿងចៅរហូតដល់និយាយអាចៅមិនទាន់កើតនោះក៏មានដែរនឹងកិច្ចរបស់ប្រសងច្រើនអញ្ចឹងលោកមិនជឿសាមនឹងអញ្ចឹងចាំបានប្រសងលោកឲ្យចាប់ឯកិច្ចឲ្យខ្ញុំកណ្ដាលចេះតែអធិស្ឋានទៅ8 9ខែ7មួយឆ្នាំដល់ខែ7នេះឆ្នាំនឹងតែដល់ខែ7ហ្នឹងវាតែសុំច្បាប់អស់លោកហើយព្រោះតែខែចាំប្រសងឲ្យនោះកណ្ដាលចឹងហើយទទួលកិច្ចការងារតាមអធិស្ឋានរបស់សាធិទឹកចិត្តប្រកណ្ណាគុណម្ចាស់ញាតិញោមត្រឹមខែ6ចាប់ខែ6នេះចាប់ហើយដល់ខែ7មកមកពីរំចាំភាសាប្រសងគ្រប់ព្រះអង្គមានទុននទីអញ្ចឹងមានទុននទីអញ្ចឹងពេលហ្នឹងឬពេលរៀនដូចខ្ញុំកណ្ណាអាត្មាអញ្ចឹងណារៀនមកពីណាពីណីមកនិយាយតាមបានមួយឆ្នាំមកចង់អស់ពាក្យនិយាយគឺសំខាន់ណាស់អញ្ចឹងទៅហៅគេរៀនថែមទៀតសិនអញ្ចឹងទេអស់ពាក្យនិយាយអស់ពាក្យអស់ពាក្យបង្រៀនលោកទាំងឡាយអស់ពាក្យនៃជាគតិសម្រាប់លោកទាំងឡាយសិក្សាស្វែងយល់ប៉ុន្តែនៅណាអ្នករៀនចេះអ្នកនំទេយើងក៏បីប្រឹងប្រែងរៀនខ្លួនឯងឪពុកយើងជាប្អូនក៏ដែរតែបើយើងធ្វើខ្លួនជារៀសរៀសហើយព្រោះយើងចង់កើតប្អូនដែរតើយើងមានសមត្ថភាពហើយរឿងទាំងអស់ខ្លឹមខ្លែងគ្នាដោយសមត្ថភាពมันអាចយកអាងមកធ្វើទីពឹងទេតែលោកអាងយកមកទីពឹងហើយអាងមិនបានយូរទេឃើញនៅក្នុងបុរៈក្នុងបារាព្រះវេសូនរបស់អ្នកមាន
ដែលអានថាខ្លួនមានប្រកធនធានច្រើនមានប្រាក់ចម្រើនដោយគ្រឿងអាហារពាក្យអានមួយម៉ាត់រមែងដល់នៅសេចក្តីនេះមែនប៉ុន្តែអាននោះក៏មានសេចក្តីចម្រើនដែរគឺអានលើភាពត្រឹមត្រូវអានលើភាពបរិសុទ្ធអានលើការចេះដឹងរបស់ខ្លួនគឺប្រព្រឹត្តទៅជាប្រយោជន៍ហើយបញ្ញាលើលោកនោះគ្មានអតិទេពណាមកផ្ដល់ឲ្យយើងបានទេបើមិនរៀនចាំមើលក៏គាត់នឹងនិយាយអង់គ្លេសល្អម្ល៉េះថាមុននឹងគាត់និយាយល្អគាត់រៀនមិនគាត់អង្គុយសក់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 និយាយតែដើមគេហើយគាត់ចេះអង់គ្លេសទេអានឹងអញ្ចឹងណាអញ្ចឹងយើងក៏បីហើយយើងទៅសួរអ្នកមានមួយណាដែលគាត់អត់ប្រឹងមានលំទៀងអុកញ៉ាអញ្ចឹងមុនបានងារជាអុកញ៉ានោះមិនសិនកើតមកមានអុកញ៉ាស្រាប់គេដូចគងមិនមិនមែនថាកើតមកព្រមព្រះមហាក្សត្រតែងតាំងរមងារជាអុកញ៉ាព្រមអីបើតោះតែមានស្នាដៃហើយស្នាដៃកើតពីអីកើតពីការធ្វើការធ្វើកើតពីប្រឹងហ្នឹងសិនអញ្ចឹងអត់មានអីមកសុកសុកបានអត់មានទេអត់មានចៃដន្យទេលើលោកនោះគ្មានចៃដន្យទេកុំគិតថាហូអ្នកនោះបានធំដោយសារចៃដន្យអត់ទេគឺថាអត់ចៃដន្យរឿងចៃដន្យអត់មានទេលើលោកនោះមានតែរឿងសាងឲ្យបានទទួលប៉ុណ្ណឹងតាមកម្រិតដែលគេធ្លាប់បំពេញនឹងផលបុណ្យដែលហុចឲ្យឥឡូវចៃដន្យនេះបានមកដល់នឹងមែនទេគុំតនឹកថាចង់មករៀបចំគ្រឿងមកហើយបើបមកហើយដាក់ចិត្តឲ្យមកដល់ដល់មកដល់បើថាហេសុកសុកមកដល់អត់ទេមិនអាចថាសុកសុកអង្គុយហើយម្ដែតមកដល់អត់បានទេមិនបានចឹងលោកលោកគុំគុំអាននេះសោះសូមគុំអានហើយជឿជាក់លើខ្លួនឯងសភវិនិច្ឆ័យគុំយកខ្លួនឯងទៅផ្ញើនឹងអ្នកដងអញ្ចឹងរឿងទាំងអស់ដែលនិយាយមកវិញឆ្ងាយមួយម៉ោងនេះគ្រាន់តែចង់ប្រគេននឹងជូនថាអ្នកណាធ្វើអីរឿងផុសគេទេល្អប៉ុណ្ណាអាក្រក់ប៉ុណ្ណាក៏ស្រាច់តែគេតែសូមពិនិត្យមើលខ្លួនឯងជាមុនសិនហើយប្រឹងដោះខ្លួនឯងឲ្យផុតពីរឿងអាក្រក់ដើម្បីជាប្រយោជន៍ផងដើម្បីជាសេចក្តីសុខផងដើម្បីជាសេចក្តីចម្រើនផងអស់កាលជាវៃតងរៀងតែសាធិរសោធានប្រពន្ធនឹងសូមអរគុណអរគុណទាំងអស់នេះសឹកតែជាកុលបុត្រខ្មែរដែលព្រះអង្គចិញ្ចាត្រកូលគ្រប់វណ្ណៈមកបុះក្នុងសាសនានេះគឺថាប្រយោជន៍ក្នុងការអប់រំនៅស្មារតីភាពចេះដឹងរបស់ព្រះអង្គដើម្បីជាចំណែកមួយជាធនធានមួយក្នុងប្រទេសកម្ពុជាយើងទាំងនោះសោទៀតគឺថាកលេសទៅមើលសមណនិស្សិតប្រសងគ្រប់ព្រះអង្គយើងឃើញថាកាលដែលយើងបានមកបួសនៅក្នុងទីនេះគឺថាអាស្រ័យនឹងបរិស័ទជាអ្នកត្រួតត្រងអញ្ចឹងហើយបើសិនជាយើងបួស
អាស្រ័យនៅបរិស័ទជាអ្នកត្រត្រង់គឺក៏បីធ្វើខ្លួនយ៉ាងណាឲ្យប្របីទៅតាមអវ័យដែលបរិស័ទលោកគិតរំពឹងអំពីយើងដែលជាអ្នកបុសនេះប្រធានអ្នកបុសនេះមិនបានទៅបើកក្រុមហ៊ុនរោងចក្រធ្វើពលករសំណង់រត់តុកលៀងចានអ្នកស្រុកឯណាដើម្បីនឹងរកថវិកាឬក៏ធនធានដើម្បីបន្តការសិក្សាទេគឺថាអាស្រ័យលើសទ្ធារបស់បរិស័ទដែលមានជឿជាក់ចំពោះប្រសាសនាជឿជាក់លើភាពដែលប្រកាន់ខ្ជាប់ថាខ្លួនជាសាមណៈនឹងឯងក៏ទំនុកបំរុងដោយបច្ច័យទាំងឡាយណា4ហើយយើងយកបច្ច័យទាំងឡាយនោះមកទំនុកបំរុងជីវភាពប្រចាំថ្ងៃក្នុងភាពជាបព្វជិតបន្តការសិក្សារៀនសូត្រអញ្ចឹងសូមឲ្យព្រះអង្គគ្រប់ព្រះអង្គកាលណាបើបានបួសបានសិក្សារៀនសូត្រហើយគឺសូមឲ្យព្រះអង្គគ្រប់ព្រះអង្គកប់បីលៃយ៉ាងម៉េចសារឲ្យបាននៅអភិសមាចាសេចក្តីសន្តោសសង្រួមនៅក្នុងព្រះវិន័យដើម្បីជាប្រយោជន៍ដល់ប្រសាសនានឹងផងដើម្បីជាប្រយោជន៍ដល់បរិស័ទដែលជាអ្នកខំលះបង់នៅទ្រព្យធនធានចានបកាផងប្រគនាគុណម្ចាស់ហើយកាលដែលបានបួសជារឿងក្រមួយហើយតែបើបានបួសហើយមិនបានសិក្សានោះគឺថាសឹកតែជារឿងដែលក្រលំបាកទៅទៀតយើងមើលសប្តាហ៍ថ្ងៃប្រសង់ទូទាំងប្រទេសយើងគឺថាមានចំនួនកើនឡើងដល់តែជាង70,000អង្គក្នុងនោះគណៈមហានិកាយរបស់យើងមាន60,000ព្រះអង្គជាងសល់ប្រមាណគឺគណៈធម្មយុត្តិកនិកាយក្រណប្រសង់ច្រើនជាងបលិសក្នុងប្រទេសយើងទៀតយ៉ាងណាច្រើនជាងបលិសក្នុងប្រទេសយើងទៀតត្រីនគរបាលមានមិនដល់នឹងទេហ្នឹងហើយអញ្ចឹងកាលដែលមានចំនួនច្រើនប៉ុណ្ណឹងគឺថាក៏លេខទៅគឺឃើញតែម្ដងឃើញថាក្នុងប្រទេសនេះមានប្រសង់អញ្ចឹងតែមកអញ្ចឹងភ្នែកមហាជនក៏លេខក្នុងប្រទេសយើងទៅគឺថាឃើញប្រសង់អញ្ចឹងតែមកអញ្ចឹងហើយប្រសង់នេះក៏ជាទីចាប់ចិត្តនៃភ្នែករបស់មហាជនដែរអញ្ចឹងហើយបកណាប្រសង់ធ្វើខ្លួនឲ្យប្រសាអំពីទិសដៅរបស់ព្រះសាសនាទេគឺថាមហាជនក៏លេខទៅឃើញតែម្ដងហើយដល់ឃើញហើយ
សទ្ធាក៏ធ្លាក់ចុះការនិន្ទាក៏មានកើតច្រើនធ្វើឲ្យបរិស័ទខ្សោយនៅសទ្ធាឯកណបរិស័ទខ្សោយនៅសទ្ធាគឺថាពិបាកពិបាកសម្រាប់ប្រសង់ទូទាំងប្រទេសហ្នឹងក្នុងការគង់នៅក្នុងប្រភ្នោះដើម្បីបន្តការសិក្សាអីហ្នឹងគឺថាពិបាកឥឡូវហ្នឹងគឺថាប្រព័ន្ធបច្ចេកវិទ្យាទំនើបផ្សេងផ្សេងគឺថាប្រសង់យើងមានហើយរបស់ប្រើប្រាស់ដូចថាជាទូរស័ព្ទជាកុំព្យូទ័រ laptop ផ្សេងផ្សេងផ្សេងហ្នឹងគឺថាមានគឺថាអ្នកស្រុកមានអីហ្នឹងគឺថាយើងមានអញ្ចឹងដែរប៉ុន្តែយើងខុសពីអ្នកស្រុកត្រង់ថាយើងប្រើប្រាស់វត្ថុរបស់ទាំងអស់នោះដើម្បីជាប្រយោជន៍ដល់ប្រសាសនាដើម្បីការអនុគ្រោះដល់ការសិក្សារៀនសូត្ររបស់យើងព្រះអង្គលើយ៉ាងម៉េចកំបីក៏បីប្រើប្រាស់វត្ថុទាំងអស់នោះឲ្យទៅជាគ្រឿងលបែងឲ្យទៅជាគ្រឿងលេងព្រោះថាលបែងនឹងឡាយព្រះតាមានវិភាកព្រះអង្គប្រកាសសម្ដែងថាជាសត្រូវដល់កុសលធម៌តែកាលណាយើងខ្វះការពិចារណាទៅឃើញប្រសាលោកលេងធ្វើម៉េចក៏បានអីក៏បានតែយើងប្រសង់ទៅលេងតាមដែរអានោះវាទៅជាគ្រឿងលបែងគ្រឿងលបែងដែលតែខ្ញុំកណ្ដាលចេះតែអង្គុយទៅឮទៅឃើញទៅខ្ញុំកណ្ដាលចេះតែសង្វើជំនួសបានមានសំណួរខ្លះគេសួរតើព្រះអង្គហើយណែខ្ញុំកណ្ដាលឃើញប្រសង់លោកផុសបង្ហោះបង្ហើរវីដេអូខ្លះទៅគេថាដាក់ជំរាបទុំទាវអីអញ្ចឹងទៅណាទៀតណាអានឹងវាយ៉ាងម៉េចដែរខ្ញុំកណ្ដាលក៏មិនមាត់អីទេតែឃើញថាយ៉ាងណាក៏តាមអធិស្ឋានមើលដល់ការសំគួរប៉ុន្តែខ្ញុំកណ្ដាលខ្ញុំចេះតែចង់កលេមកប្រសង់សាមណៈរបស់យើងដែលជាអ្នកគិតគូររឿងនឹងបន្តិចថារឿងទុំទាវនេះណាជារឿងរបៀបមិនទៅរឿងទុំទាវនេះតែជារឿងដែលប្រសង់សុខចិត្តចាក់ភ្នោះប្រុសស្រីមិនមែនសុខចិត្តចាក់ភ្នោះប្រុសបញ្ហាការពារទឹកដីប្រុសបញ្ហាជួយប្រទេសជាតិឬយ៉ាងម៉េចអីអត់ទេព្រោះតាទុំនឹងគឺមោតកភាពត្រង់ថាខ្លួននឹងគឺសឹកទៅព្រោះតាស្រីហើយសុខចិត្តស្លាប់
តែស្បីត្បិតតែក្នុងនោះចំណុចល្អតើវាមានហើយស្មោះស្នេហ៍មួយនឹងមួយនោះតែស្លាប់អស់ប្រមាណពូជទៅក្រំតើរឿងហ្នឹងអជូនមើលងួនពូជដូនផាន់ហ្នឹងគេថាភ្ជួរនឹងអាទេគូអាទេកបីដល់ស្លាប់អស់ប្រមាណពូជចឹងទៅអញ្ចឹងគេថាយើងជាប្រសងហ្នឹងអមេតែថាដាក់អញ្ចឹងហ្នឹងប្រងសឹកទៅព្រោះស្រីអញ្ចឹងដែរឬអមេហើយបើបានតែសឹកហើយយ៉ាងម៉េចប្រងណែធ្វើខ្លួនហ្នឹងឲ្យវិញនេះដូចទុំហើយទៀងអញ្ចឹងដែរទៅឬក៏យ៉ាងម៉េចខ្ញុំកណាខ្ញុំប្រគេនទីនេះមិនមែនទៅថារោរឿងអីទេទីណែតែពលឺច្រើនពេកទៅមិនបានដាស់ទៀនខ្លះក្រែងលោវិរិទ្ធយូរយូរទៅវាគិតតែយូរយូរទៅអញ្ចឹងដែរទេព្រះអង្គឲ្យការដែលបួសនឹងគូនឹងសឹកនឹងគឺត្រឹមត្រូវហើយគ្មានអ្នកណាដែលថាហ៊ានប្រកាសខ្លួនថានឹងទៅរហូតអស់មកជីវិតនឹងគឺថារកស្មានមិនបានចាប់មិនត្រូវគឺថាអត់អាចអត់អាចទេប៉ុន្តែបើព្រះអង្គជុលជាលក្ខសាសិក្ខាបទហើយយើងក៏បីតែធ្វើជាគំរូរបស់យុវជនធ្វើជាគំរូរបស់អ្នកផងមិនន័យថាបើលាចាទៅក៏ថាយើងលាចាដោយសំរម្យនឹងហើយយើងទៅលាចាក្នុងកតបកិច្ចថាខ្ញុំត្រឡប់ទៅធ្វើការតាមក្រសួងស្ថាប័នមន្ទីរដើម្បីជាប្រយោជន៍ឲ្យដល់សង្គមជាតិអ្វីវិញផងនឹងហើយហើយរឿងប្រពន្ធរឿងកូនកាលណាតែលាចាឲ្យគេមិនហាមឃាត់អីទេប៉ុន្តែយើងកុំលើតម្កើងឲ្យមើលទៅថាវាក្រឹកក្រែកអីពេកណាកុំឲ្យថាយើងចេញពីភ្នោះយើងដឹងណាទាំងអស់នោះជាអន្តៈរបស់វត្តដាក់ប៉ុន្តែដល់ទៅពេលយើងត្រឡប់ក្រោយវិញយើងទៅជាលើតម្កុំតម្កើងអន្តៈរបស់វត្តដាក់នឹងវិញក៏វាមិនជាល្អមើលទេ